بسم الله الرحمن الرحيم. السلام عليكم ورحمة الله. السلام دكتور عليكم لوس ورحمة الليلي، الله. لا لا تمام ده الحمد لله. الحمد لله. جن جن جاب دام كم تي بوين. بسم الله الرحمن الرحيم. بسم الله الرحمن الرحيم، الحمد لله رب العالمين، وأصلي وأسلم على أشرف الأنبياء والمرسلين، نبينا وحبيبنا محمد صلى الله عليه وسلم، وعلى آله وصحبه ومن استنى بسنته إلى يوم الدين. اللهم لا علم لنا إلا ما علمتنا، وعلمنا ما ينفعنا، وزدنا علما. ثم أما بعد، فالسلام عليكم ورحمة الله وبركاته. الحمد السلام لله عليكم. نسوم كروب سباكم وفون تقاه جيت مي مناطير نو تبو فيسبوك فيتكا أبرومن بي إسلام نبيني. ហើយក៏សូមគោរពស្វាគមន៍ចំពោះអូស្តាសទាំងពីរគឺអូស្តាសកាហ្សាលីប៊ិនសាឡេះនិងអូស្តាសមូសាប៊ិនអះម៉ាត់អលហាំឌូលីឡាកម្មវិធីជួបជុំរបស់យើងដូចសពមួយដងនៅពេលកន្លងមកផងដែរយើងតែងតែលើកយកប្រធានបទផ្សេងផ្សេងដែលតកតទៅនឹងច្បាប់អ៊ីស្លាមរបស់យើងមកបកស្រាយដើម្បីជាការចែករំលែកនៅចំណេះដឹងតកតទៅនឹងច្បាប់នៃសាសនាអ៊ីស្លាមរបស់យើងដល់ហើយប្រធានបទរបស់យើងនៅពេលនេះគឺយើងនឹងពិភាក្សាគ្នាអំពីប្រធានបទមួយដែលមានចំណងជើងថាកៃហ្វានស្តកប៊ីលរមឌានដែលមានន័យថាតើយើងត្រូវទទួលខែរមឌានដោយរបៀបណាដោយសារតែយើងនៅពេលនេះខិតជិតមកដល់ខែរមឌានមែនទែនហើយគឺនៅសល់តែប្រហែលថ្ងៃតិចទេព្រោះយើងនៅក្នុងកំពុងតែនៅក្នុងខែសាបានហើយក៏ទឹកទី1ដូចជាជិតដាច់ហើយថ្ងៃនេះថ្ងៃទីប្រហែលហើយព្រោះដូចជាជិតផុតហើយចឹងប្រធានបទរបស់យើងគឺយើងនឹងលើកយកអំពីប្រធានបទតើយើងត្រូវទទួលខែរមឡនដោយរបៀបណាហើយនៅក្នុងនោះក៏យើងជជែកមានការជជែកខ្លះៗអំពីខែដែលយើងកំពុងតែរស់នៅនេះគឺខែសាបានហើយបន្ទាប់ពីសាបាននេះទៅគឺខែរមឡនតាមពិតទៅមានហាឌីសមានប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់ sallallahu alaihi wasallam ជាច្រើនដែលបានបញ្ជាក់អំពីឧត្តមភាពឬក៏សោវិលាត់នៃខែសាបាននេះក្នុងនោះក៏មានដូចជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់ sallallahu alaihi wasallam នៅពេលដែលអ៊ូសាម៉ាប៊ីនហ្សេត radiyallahu anhu ma គាត់បានសួរអំពីថាគាត់សង្កេតឃើញថានប៊ីគាត់ពោះច្រើនមែនទែននៅក្នុងខែសាបាននេះអញ្ចឹងនប៊ីក៏បានបញ្ជាក់ថាកលថា ذلك شهر يغفل الناس عنه بين رجب ورمضان وهو شهر ترفع فيه الأعمال إلى رب العالمين فأحب أن يرفع عملي وأنا صائم أخرجه الإمام النسائي رحمه الله هديني من نيتها أسامة بن زيد قد نبي دا قد سنكيت كوين تها نبي صلى الله عليه وسلم قد من كا بوه جتو تو نبي يو صلى الله عليه وسلم لوك تاين تا من كا بوه سنة بوه شران نتام ធម្មតាបួសថ្ងៃអ៊ីស្លាមបួសថ្ងៃខាមីសបួសមួយខែក្នុង3ថ្ងៃក្នុងរយៈពេលមួយខែវាជាការ
ជាប្រចាំរបស់នាវីយើងមហម្មាត់ស្លោសំដឡៃនៅក្នុងខែសាបាននេះអូសាម៉ាគាត់សង្កេតឃើញថានាវីយើងស្រឡោះវ៉ៃសំលោកធ្វើការបួសច្រើនជាងខែផ្សេងផ្សេងអញ្ចឹងគាត់ក៏សួរនាវីថាហេតុអ្វីបានជាខែនេះនាវីដូចជាពិសេសជាងខែផ្សេងផ្សេងគឺនាវីស្លោសំលោកបួសច្រើនជាងខែផ្សេងនៅពេលនោះនាវីបានបញ្ជាក់ថាដាលីកាសាហរុនយ៉ាហ្វូលូអានណាសអានហូគាត់ថាគឺជាខែដែលមនុស្សភាគច្រើនធ្វើប្រហែសឬក៏ប្រងើយកន្តើយប្រងើយកន្តើយអំពីវាបាទថាមិនសូវយកចិត្តទុកដាក់នៅក្នុងខែហ្នឹងទេគឺខែហ្នឹងវានៅចន្លោះខែរ៉ាជិបនិងរ៉មម៉ាបនបាទហើយខែកន្លងមកហើយគឺខែរ៉ាជិបឥឡូវនេះយើងខែសាបាននិងរ៉មម៉ាបនហើយនៅពីបានបញ្ជាក់ពីសារៈសំខាន់ទៀតថាវ៉ាហ៊ូវ៉ាសាហរុនទុរហ្វាអ៊ូហ្វីហ៊ីលអាម៉ាលូអ៊ីឡារ៉ាប់ប៊ីលអាឡាមីនវាគឺជាខែដែលអាម៉ាល់ដែលទង្វើទាំងឡាយរបស់មនុស្សលោកនៅលើទុរយ៉ានេះនៅលើភពផែនដីនេះត្រូវបានបញ្ជូនទៅឲ្យអល់ឡោះជាម្ចាស់ហើយនប៊ីបានបន្ថែមថាហ្វាអ៊ូហ៊ីបូអានយូរហ្វាអាម៉ាលីវ៉ាអានាសាអ៊ីមហើយខ្ញុំពេញចិត្តខ្ញុំចង់ឲ្យនៅពេលដែលមឡាអ៊ីកាត់បញ្ជូនទង្វើបញ្ជូនបញ្ជីអាម៉ាល់របស់ខ្ញុំទៅឲ្យអល់ឡោះស៊ុបហានាហ៊ូវ៉តាឡានោះខណៈដែលខ្ញុំកំពុងតែបួសកាន់អំណត់ជាការគោរពសក្ការៈទៅព្រះអល់ឡោះជាម្ចាស់ដែលវាជាប្រការមួយដែលអាចថាវាជាឱកាសល្អមួយសម្រាប់ថាទទួលបាននៅការទទួលយកអំពីអល់ឡោះជាម្ចាស់ចំពោះទង្វើដែលយើងបានសាងដែលគាត់បានសាងត្រង់ចំណុចនេះខ្ញុំសូមទាញអារម្មណ៍បន្តិចថាយើងមើលនៅពីយើងមហម្មាត់ស្លោះស្ដាំលោកគឺជាបុគ្គលម្នាក់គឺជានាប៊ីគឺជារ៉ាសូលដែលអល់ឡោះជាម្ចាស់បានមកអស់អំពើបានលើកលែងនៅទោសកំហុសរបស់លោកទាំងអស់តាំងពីដើមរហូតដល់ចុងក្រោយប្រសិនបើមានកំហុសគឺអល់ឡោះស៊ុបហានាហូវតាឡាទ្រង់នឹងមិនយកទោសបីអ្វីទេក៏ប៉ុន្តែនៅពេលដែលមានរដូវកាលល្អនៅពេលដែលមានឱកាសដែលទទួលបានផលបុណ្យច្រើនពីអល់ឡោះជាម្ចាស់គឺលោកតែងតែឆ្លៀតលោកតែងតែប្រឹងប្រែងធ្វើការគោរពសក្ការៈទៅព្រះអល់ឡោះជាម្ចាស់ដោយយើងបានដឹងនៅក្នុងប្រវត្តិនៅក្នុងប្រសាសន៍របស់នៅក្នុងសុណាស់របស់នាប៊ីយើងស្លោសាំដូចជានៅក្នុងខែរ៉ាម៉ាដននៅចុងខែរ៉ាម៉ាដនលោកតែងតែយកចិត្តទុកដាក់ដាស់ក្រុមគ្រួសាររបស់គាត់ធ្វើការគោរពសក្ការៈទៅព្រះអល់ឡោះជាម្ចាស់និងពេលវេលាល្អផ្សេងផ្សេងទៀតដែលជាឱកាសទទួលបានផលបុណ្យពីអល់ឡោះស៊ុបហានាហូវ៉តាឡាច្រើនគឺលោកតែងតែមិនអោយរំលងទេនេះជាសុណាស់របស់នាប៊ីយើងមហម្មាត់ស្លោឡោះវ៉ាអាឡៃហ៊ីវ៉ាសាឡាំរហូតមានពេលមួយភារកិច្ចរបស់លោកបានសួរថាហេតុអីក៏នប៊ីសល្លោះសាឡាំព្យាករយើងមហម្មាត់សល្លោះសាឡាំលោកប្រឹងប្រែងធ្វើការគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់ច្រើនយ៉ាងនេះបើបាបកម្មរបស់លោកទាំងឡាយមិនត្រូវបានអល់ឡោះជាម្ចាស់យកទោសពីចំពោះនោះនប៊ីថាអហ្វឡាអគូនូអាប់ដានឈូគូរ៉ាតើខ្ញុំមិនធ្វើជាខ្ញុំបំរើរបស់អល់ឡោះជាម្ចាស់ដែលគោរពថ្លែងអំណរគុណទៅចំពោះទ្រង់ទេឬអញ្ចឹងនេះវាជាសុណះវាជាគំរូមួយសម្រាប់អ្នកសាសនិកអ៊ីស្លាមអ្នកដែលទទួលស្គាល់ថាអល់ឡោះជាម្ចាស់និងមូហាម៉ាត់ ṣallallahu alaihi wasallam ជាអ្នកនាំសាររបស់អល់ឡោះជាម្ចាស់ក៏ដូចជាគំរូនិងជា model របស់យើងនេះយើងគួរតែយកចិត្តទុកដាក់ត្រង់ការប្រកាន់ឲ្យបានខ្ជាប់ខ្ជួននៅសុណះនៅមាគីរបស់ព្យាករយើងមូហាម៉ាត់ ṣallallahu alaihi wasallam ហើយជាដោយក្តីមេត្តាករណាអំពីអល់ឡោះជាម្ចាស់គឺទ្រង់តែងតែបង្កើតឲ្យមាននៅសម័យកាលនៅរដូវនៅពេលវេលានឹងទីកន្លែងមួយចំនួនដែលមានលក្ខណៈពិសេសមានលក្ខណៈប្រសើរជាងកន្លែងដទៃដើម្បីធ្វើការគោរពសក្ការៈទៅចំពោះទ្រង់ទទួលបានផលបុណ្យច្រើន
មានទីកន្លែងដូចជានៅមក្កានៅម៉ាឌីណានៅមស្ជីដអុកសពេលវេលាដូចជាក្នុងខែរ៉ាម៉ាឌននិងពេលវេលាផ្សេងផ្សេងទៀតហើយក្នុងនោះក៏មានជាពេលវេលាដូចជានៅក្នុងខែសាបានយើងនេះផងដែរតាកតូននឹងខែសាបាននេះថាហេតុអ្វីបានជាគេឲ្យឈ្មោះថាខែនេះជាខែសាបានមានសេចក្តីរាយការណ៍មកតាមជាបញ្ជាក់ថាខែនេះគឺជាទូទៅវកតស៊ុមយាបិដាលីកាលានអល់អារ៉ាប់កានូយតាស៊ាអប៊ូណាហ្វីលីតលបលមៀដោយសារតែជនជាតិអារ៉ាប់នៅសម័យដើមនៅក្នុងខែនេះគឺពួកគេធ្វើការបែកខ្ញែកចែករំលែកចែកផ្លូវគ្នាដើម្បីស្វែងរកប្រភពទឹកព្រោះយើងក៏ដឹងពីបរិស្ថាននៅតំបន់អារ៉ាប់គឺជាតំបន់វាលខ្សាច់ដូចនេះនៅក្នុងហើយតម្រូវការខ្លាំងមែនទែនគឺនៅរដូវក្តៅហើយខ្សត់ទឹកអញ្ចឹងពួកគេធ្វើការបែកចែកគ្នាចែករំលែកផ្លូវគ្នាដើម្បីស្វែងរកទឹកហើយក៏មានទស្សនៈផ្សេងទៀតបានលើកឡើងថាដោយសារតែនៅខែនេះអារ៉ាប់នៅសម័យនោះជនជាតិអារ៉ាប់នៅសម័យនោះធ្វើការបែកចែកផ្លូវគ្នាដើម្បីធ្វើសង្គ្រាមវាយគូសត្រូវសំដៅហើយក៏មានការបញ្ជាក់អំពីហេតុផលផ្សេងផ្សេងទៀតដែលជាមូលហេតុបណ្ដាលឲ្យគេដាក់ឈ្មោះថាខែនេះគឺជាខែសាបានតែបើទោះជាយ៉ាងណាវាមិនសំខាន់ថាមូលហេតុបែបណាទេសំខាន់គឺខែនេះយើងស្គាល់ទាំងអស់គ្នាថាជាខែសាបានហើយការដែលដាក់ឈ្មោះតាមរយៈមូលហេតុនេះសម្បីតែនៅក្នុងវប្បធម៌របស់យើងតាមដែលខ្ញុំបានចាំខ្លះខ្លះក៏មានទំនៀមទម្លាប់បែបហ្នឹងដែរដូចជាយើងដាក់ឈ្មោះងារឆ្នាំខ្លះថាជាមរណឆ្នាំរំដោះឬក៏ឆ្នាំសម័យសង្គ្រាមឬក៏សម័យអីមួយមួយចឹងទៅសម័យអមថាសម័យសន្តិភាពឬក៏សម័យឆ្នាំបោះឆ្នោតឬក៏ឆ្នាំអីតាមទំនៀមទម្លាប់គេថាជាការចំណាំរបស់ប្រជាពលរដ្ឋយើងដែលរស់នៅតាមតំបន់មួយមួយហើយអារ៉ាប់ក៏ពីសម័យមុនក៏មានលក្ខណៈប្រហាក់ប្រហែលដូចគ្នានឹងយើងដែរយើងឃើញថានៅក្នុងប្រវត្តិសាស្ត្ររបស់ឥស្លាមយើងនៅក្នុងជីវប្រវត្តិរបស់ព្រះជាក្រៃយើងមហម្មាត់ស៊ុលឡោះស្លាមនៅពេលដែលលោកកើតគឺគេឲ្យឈ្មោះថាជាឆ្នាំដំរីគឺអាស្រ័យដោយព្រឹត្តិការណ៍នៅពេលដែលឆ្នាំនោះគឺមានទ័ពដំរីមួយក្រុមពីប្រទេសយាម៉ាន់មកធ្វើការវាយលុកចង់កំទេចកាបានៅទីក្រុងមក្កាហើយទទួលរងនូវការបរាជ័យដ៏អាក្រក់បំផុតពីអល់ឡោះជាម្ចាស់អញ្ចឹងគេឲ្យឈ្មោះថាជាឆ្នាំដំរីនឹងក៏មានព្រឹត្តិការផ្សេងផ្សេងទៀតជាប់ឈ្មោះពេលវេលានឹងទីកន្លែងអាស្រ័យទៅព្រឹត្តិការនឹងដូចគ្នាអញ្ចឹងនេះជាសេចក្តីរាយការណ៍ខ្លះអំពីការបញ្ជាក់អំពីមូលហេតុថាហេតុអីគេឲ្យឈ្មោះថាខែហ្នឹងគឺខែសាបានគឺមកពីពាក្យសាបសាបសាបតសាបានគឺការបែងចែកគ្នាឬក៏ញែកគ្នាដើម្បីរោគប្រភពទឹកឬក៏ដើម្បីទៅធ្វើសង្គ្រាមជាមួយនឹងខ្មាំងសត្រូវតាកតងនឹងហេតុផលមួយចំនួនដែលថាតើហេតុអ្វីបានជាព្យាករយើងមហម្មាត់ប្រឡោះវ៉ាឡេសឡាំលោកធ្វើការបួសច្រើននៅក្នុងខែចក្រវាលនេះជាខែណាផ្សេងផ្សេងទាំងអស់ពួកជាទូទៅគាត់បួសនៅក្នុងខែផ្សេងផ្សេងដូចខ្ញុំលើកឡើងខាងដើមក៏ប៉ុន្តែខែចក្រវាលនេះគាត់បួសច្រើននៅក្នុងនោះសាសនាវិទូឥស្លាមយើងមានការខ្វែងច្បល់គ្នាអំពីមូលហេតុថាមូលហេតុអ្វីបានជាលោកបួសច្រើននៅក្នុងខែសាបាននេះក្នុងនោះក៏មានទស្សនៈវិទូឥស្លាមមួយចំនួនបានលើកឡើងជាហេតុផលថាដោយសារតែលោកពេលខ្លះលោកមានការរវល់មិនបានបួសសុណាត់ក
្នុងរយៈពេល3ខែ3ថ្ងៃក្នុងមួយខែដោយសារតែលោកធ្វើដំណើរឬក៏ដោយសារតែលោកមានធុរៈចាំបាច់អ្វីមួយនោះចឹងហើយគាត់បានប្រមូលនៅអ្វីដែលលោកបានជពាក់អំពីការបុស្នាត់ទាំងអស់ហ្នឹងមកបួសបំពេញសងវិញដែលយើងហៅថាកវនោះនៅក្នុងខែសាបាននេះឯងនេះជាទស្សនៈមួយរបស់សាសនាវិទូអ៊ីស្លាមរបស់យើងមានទស្សនៈមួយទៀតថាដោយសារតែភិរិយារបស់លោកមួយចំនួនពួកគាត់បួសសងនៅការជំពាក់ខែរមដានរបស់ពួកគាត់នៅក្នុងខែសាបាននេះចឹងហើយលោកក៏បួសជាលក្ខណៈគេហៅថាកំដរជាមួយនឹងភិរិយារបស់គាត់ដែលបួសសងហ្នឹងដើម្បីជាការកំដរជាការរួមដំណើរការបួសសងជាមួយនឹងភិរិយារបស់លោកនេះជាការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមមួយចំនួនតែក៏មានការបញ្ជាក់ផងដែរថានេះវាមិនជាទស្សនៈដែលដូចជាមិនសមស្របទេព្រោះមានបញ្ជាក់នៅក្នុងប្រសាសន៍របស់អាយសាថាគាត់មិនបានគាត់ពជាពេលកវរមវររហូតដល់ខែសាបានដោយសារតែគាត់រវល់ជាមួយនឹងរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមានទស្សនៈទី3ដែលបញ្ជាក់ពីមូលហេតុថាហេតុអ្វីបានជាព្យាករីលោកបួសច្រើននៅក្នុងខែសាបាននេះថាដោយសារតែខែនេះគឺជាខែពិសេសពិសេសយ៉ាងម៉េចពិសេសត្រង់ថាមនុស្សភាគច្រើនប្រងើយកន្តើយមិនបានយកចិត្តទុកដាក់នៅក្នុងខែនេះទេចឹងហើយបានជាព្យាករីយើងមូហាម៉ាត់សល្លឡោះសល្លាំលោកបានធ្វើការបួសឲ្យច្រើនក្នុងខែនេះព្រោះកាលណាយើងបួសយើងធ្វើទង្វើផ្សេងផ្សេងនៅក្នុងខែនេះវាទីមួយដោយលោកបានបញ្ជាក់នៅក្នុងប្រសាសន៍ហាឌីសរបស់លោកដែលខ្ញុំលើកឡើងខាងដើមនៅពេលដែលឧសាម៉ាសួរគាត់ហ្នឹងគាត់ថាគាត់ចង់ឲ្យវាជាខែដែលអល់ឡោះជាម្ចាស់ដែលគេលើកពីជូនអាម៉ាល់ទាំងអស់ទៅជូនអល់ឡោះជាម្ចាស់ចឹងគាត់ចង់ឲ្យនៅពេលដែលគេបញ្ជូនទង្វើរបស់គាត់បញ្ជីទង្វើរបស់គាត់ទៅឲ្យអល់ឡោះជាម្ចាស់នោះគាត់ក្នុងខណៈជាអ្នកបួសហើយមួយទៀតមានការបញ្ជាក់អំពីសាសនាវិទូអ៊ីស្លាមយើងបានបញ្ជាក់ថាដោយសារតែការបួសនៅក្នុងពេលដែលការធ្វើទង្វើល្អផ្សេងផ្សេងនៅពេលដែលអ្នកផ្សេងផ្សេងមិនធ្វើនេះវាជាទីមួយយើងអាចទទួលបានផលបុណ្យច្រើនពីអល់ឡោះជាម្ចាស់ដោយសារតែកត្តាគេហៅថាជំរុញនេះគឺវាមានតិចដោយសារតែយើងធ្វើដោយខ្លួនឯងនៅក្នុងពេលដែលអ្នកដទៃគេមិនធ្វើហើយមួយទៀតការដែលយើងធ្វើបែបនេះគឺវានឹងមិនគេហៅថាវាចិត្តទៅភាពអ៊ីខ្លាសភាពស្មោះសរទៅចំពោះអល់ឡោះជាម្ចាស់ច្រើនជាងការដែលធ្វើរួមគ្នាជាមួយនឹងអ្នកដទៃគ្នាច្រើនអញ្ចឹងនេះវាជាការលើកឡើងអំពីមូលហេតុហើយប្រហែលជាទស្សនៈទី3នេះគឺជាទស្សនៈដែលចិត្តដែលសមស្របជាងគេវ៉ាឡោះតាអាឡាអាឡាំគឺដោយសារតែវាជាខែដែលពិសេសវាជាខែដែលមនុស្សភាគច្រើនមានការប្រងើយកន្តើយមិនយកចិត្តទៅដាក់ចំពោះខែនេះចឹងហើយបានជាព្យាករីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមលោកធ្វើការបួសច្រើននៅក្នុងខែនេះចឹងនេះវាជាការចូលរួមរបស់ខ្ញុំតាក់ទងនឹងប្រធានបទរបស់យើងហើយនៅពេលនេះយើងក៏មានឧស្សាហ៍យើងដើម្បីជួយធ្វើការបកស្រាយនៅប្រធានបទបន្ថែមទៀតតាក់ទងនឹងប្រធានបទរបស់យើងហើយខ្ញុំក៏សូមគោរពអញ្ជើញឧស្សាហ៍សវ៉ាសាលីប៊ិនសាឡេះដើម្បីធ្វើការបកស្រាយបន្ថែមនៅទង្វើផ្សេងផ្សេងរបស់ព្យាករយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនៅក្នុងខែសាបាននេះតើលោកបានធ្វើអ្វីខ្លះហើយមានទង្វើអ្វីខ្លះដែលអាចថាវាប្រះចាកអំពីសំណាក់របស់នបីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនៅក្នុងខែនេះផងដែរអញ្ចឹងសូមគោរពអញ្ជើញឧស្សាហ៍ស្វាលីតាហ្វាត់តលមស្គូរ៉ា
بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته أكون جبو أستاذ عثمان هاي نعم أستاذ موسى دبان ចូលរួមសម្រាប់កម្មវិធីនេះហើយដើម្បីអនុញ្ញាតខ្ញុំចូលរួមក្នុងការណាសិហាត់សម្រាប់ពុទ្ធមួយឆ្នាំរបស់យើងទាំងអស់គ្នាហើយក៏អរគុណចំពោះបងប្អូនដែលបានតែងតែយកចិត្តទុកដាក់ក្នុងការតាមដានក្នុងកម្មវិធីសាសនាឥស្លាមនិងការអប់រំរបស់យើងដែលយើងតែងតែផ្សាយតាមเพจរបស់យើងនៅក្នុងការណាសិហាត់របស់ខ្ញុំថ្ងៃនេះខ្ញុំសូមចូលរួមរំលឹកអំពីទង្វើមួយចំនួនរបស់រ៉ាស៊ូលុល្លាហ៍សល្លឡោះអាឡៃហ៊ីសឡាមដែលលោកតែងតែយកចិត្តទុកដាក់ក្នុងខែសាបាននេះហើយនឹងប្រការមួយចំនួនដែលកើតមានហើយវាមិនមែនជាអ្វីដែលមាននៅក្នុងមាគីរបស់រ៉ាស៊ូលុល្លាហ៍សល្លឡោះអាឡៃហ៊ីសឡាមតើតើនៅទង្វើរបស់រ៉ាស៊ូលសឡាមដូចដែលឧស្តាស្មានបានលើកឡើងមួយចំនួនហើយជុំវិញការពុះរបស់នប៊ីយេមូហាម៉ាត់សល្លឡោះអាឡៃហ៊ីសឡាមដែលលោកតែងតែយកចិត្តទុកដាក់បំផុតក្នុងការមុនដល់ខែរ៉ាម៉ាឌានគឺក្នុងខែសាបាននេះគឺលោកតែងតែបួសហើយនឹងជំរុញឲ្យអូម៉ាត់របស់លោកគឺត្រៀមខ្លួនដើម្បីបួសខែរ៉ាម៉ាឌានដោយចាប់ផ្ដើមពីការបួសសុណាត់មួយចំនួននៅក្នុងខែសាបានដែលជាអ្វីដែលនប៊ីយើងលោកធ្វើឲ្យមើលនៅក្នុងចំណោមប្រការមួយចំនួនទៀតរបស់រ៉ាស៊ូលុល្លាហ៍សល្លឡោះអាឡៃហ៊ីវ៉ាសឡាំគឺលោកតែងតែជំរុញឲ្យសហបតរបស់លោកធ្វើយ៉ាងណាឲ្យកុំឲ្យចូលដល់ខែរ៉ាម៉ាឌានហើយវានៅជាពាក់អ្វីដែលជាបន្ទុករបស់ខ្លួនដូចជាបញ្ហារឿងបួសជាពាក់បួសត្រសងឲ្យហើយឬក៏តកតូននឹងបញ្ហាការតាំងចិត្តមួយដើម្បីឲ្យការបួសខែរ៉ាម៉ាឌានមកដល់ហើយគាត់រៀបចំខ្លួនជាស្រេចមានន័យថាលៀតហើយលៀតល្អដែលចង់បានផលបុណ្យពីខែរ៉ាម៉ាឌានហើយទន្ទឹមនោះក៏ត្រូវតែជំរះសម្អាតតាមរយៈការតោបាត់ក្តីតាមរយៈការធ្វើការសន្តិកោះក្តីដើម្បីឲ្យអ្វីទាំងអស់នេះវាទទួលបានល្អផលល្អចាប់ពីខែសាបានទៅនេះគឺជាទង្វើរបស់រ៉ាស៊ូលុល្លាហ៍សល្លឡាំហើយបន្ទាប់ពីរ៉ាស៊ូលឡោះមកគឺបណ្ដាសាហាបរបស់លោកក៏ពួកគេធ្វើដូចនេះដែរអញ្ចឹងជារួមមកវិញថាតេតូននឹងជាទង្វើរបស់រ៉ាស៊ូលុល្លាហ៍សឡាមក្រៅពីការបួសច្រើននៅក្នុងខែសាបានគឺលោកជំរុញឲ្យសាហាបរបស់លោកគឺធ្វើការតោបាត់ហើយនៀតឲ្យល្អដើម្បីមុនដល់ខែរ៉ាម៉ាឌានអញ្ចឹងការប្រើរបស់រ៉ាស៊ូលុល្លាហ៍សឡាមនេះគឺចូលទៅដល់អូម៉ាត់របស់លោកទាំងអស់ហើយក្នុងនោះពួកយើងទាំងអស់គ្នាអាគិតហ្សាម៉ាននេះក៏ជាអូម៉ាត់របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីសឡាមផងដែរដូច្នេះទាមទារឲ្យយើងតាំងចិត្តឲ្យបានល្អឌូអាសូមព្រះអល់ឡោះឲ្យបានសុខភាពល្អនិងធ្វើការបរិច្ចាគទានឬក៏តោបាត់នៅអ្វីដែលយើងបានខុសឆ្គងកន្លងមកមុនដល់ខែរ៉ាម៉ាឌាននេះគឺជាទង្វើដែលចាំបាច់ដែលអ្នកមូស្លីមត្រូវតែប្រតិបត្តិនិងត្រូវតែត្រៀមខ្លួនដែលឡែកតើទៅនឹងបញ្ហាប្រការមួយចំនួនដែលមានការប្រតិបត្តិនៅក្នុងខែសាបានប៉ុន្តែវាមិនស្ថិតនៅក្នុងសុណាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីសឡាមទេគ
ឺមនុស្សតែងតែចង់បានល្អគ្រប់សម័យកាលគ្មាននរណាមួយចង់មិនចង់បានល្អទេក៏ប៉ុន្តែការចង់ល្អរបស់មនុស្សអ៊ុម្មាត់មូហាំម៉ាត់គឺត្រូវតែចង់ទៅតាមក្រឹតក្រមច្បាប់មានន័យថាផលល្អដែលយើងអាចទទួលបានប្រសល់ពីអល់ឡោះលុះត្រាតែទង្វើនោះអល់ឡោះស៊ុបហានាឡាបង្គាប់ប្រើឬក៏ព្យាការីរបស់អល់ឡោះដែលជាអ្នកអនុវត្តឲ្យមើលពីបទបញ្ជារបស់អល់ឡោះស៊ុបហានាឡាចឹងកាលណាវាជាអ៊ីបាដាតដែលកើតចេញពីបទបញ្ជារបស់អល់ឡោះគឺច្បាស់ជាមានផ្ដាំងបង្ហាញប៉ុន្តែផ្ទុយទៅវិញអ្វីដែលតែងតែឃើញថាមានកំហុសទោះបីក្នុងខែសបានក្តីឬក៏ក្រៅពីខែសបានក្តីនោះគឺយើងតែងតែយកអាដិតរបស់យើងមកដាក់មានន័យថាអាដិតមិនមែនជាអ៊ីបាដាតទេអាដិតវាជាទម្លាប់ធ្វើតតគ្នាប៉ុន្តែដល់ឡាយអ៊ីបាដាតជាតម្រូវការដែលយើងត្រូវធ្វើអញ្ចឹងភាពខុសគ្នារវាងអាដិតនិងអ៊ីបាដាតនេះគឺអាដិតគ្រាន់តែយើងធ្វើតតគ្នាឲ្យមានផុសតាំងបញ្ជាក់អំពីបន្ទូលរបស់អល់ឡោះនៅក្នុងអល់កុរអានឬក៏ប្រសាសន៍ឬក៏ទង្វើរបស់នប៊ីយើងមូហាំម៉ាត់សាឡាមទេមានន័យថាវាអត់មាននៅក្នុងមេគីរបស់រ៉ាស៊ូលុលឡោះសាឡាមទេអានឹងវាជាអាដាតតែបើវាជាអ៊ីបាដាតទោះបីក្នុងខែសាបានប្តីខែណាក៏ដោយវាត្រូវតែមានផុសតាងបង្ហាញហើយផុសតាងដែលយើងចង់រំលឹកនេះគឺផុសតាងដែលពិតប្រាកដមិនមែនផុសតាងដែលនិយាយតតគ្នាឬក៏ផុសតាងដែលយកមកគ្មានប្រភពច្បាស់លាស់នោះគឺมันបានទេមានន័យថាมันចាត់ទុកជាផុសតាងដែលត្រូវយកមកធ្វើជាបង្ហាញទៅឡើងអញ្ចឹងយើងមើលឃើញថានៅក្នុងទង្វើដែលឧឡាម៉ាបានលើកហើយថាវាមិនមែនស្ថិតនៅក្នុងសុណាហ៍របស់នប៊ីយើងមូហាំម៉ាត់សាឡាមតើតើនៅខែសាបាននេះដូចជាអ្នកខ្លះគាត់លើកយកហាឌីសដោយដែលឧស្តាតឧស្មានបានលើកឡើងថាដែលនប៊ីបួសច្រើនដោយសារថាខែនេះជាខែដែលអល់ឡោះជាម្ចាស់លើកយកអាម៉ាល់របស់បុគ្គលម្នាក់ម្នាក់ទៅលើចឹងក្នុងពេលហ្នឹងរ៉ាស៊ូលឡោះថាលោកចង់ឲ្យអាម៉ាល់បួសអស់អាម៉ាល់របស់លោកលើកឡើងទៅនេះក្នុងទៀមលោកជាអ្នកដែរបួសអញ្ចឹងយោងតាមហាឌីសដ៏សុហេះនេះមនុស្សយើងយកមកកែច្នៃក្នុងខែសាបាននេះគេធ្វើពិធីច្រើនហើយមិនហ៊ានដាក់ឈ្មោះទេគឺពិធីដែលគេធ្វើគេតែងតែធ្វើយមូវ័នមានមហោបអាហារដើម្បីអញ្ជើញមនុស្សមកចូលរួមយមូវ័នហើយហាឌីសប៉ះឡាស់ឲ្យទៅមួយយត្តដែលយើងហៅថាធ្វើសម្រាប់អរវ៉ាស់ជាងភាកច្រើនគឺគាត់យកខែសាបាននេះដោយយោងទៅលើហាឌីសដែលគាត់ដែលសូត្ររំញមិញប៉ុន្តែវាមិនមែនហាឌីសសោះទេក៏ប៉ុន្តែយើងយកឬក៏ការច្នៃរបស់មនុស្សតាមរយៈការធ្វើបាយឬធ្វើអ្វីយមូវ័នដើម្បីហាឌីសបានឡាឲ្យអរវ៉ាស់នេះគឺវាអត់ត្រូវទេហើយមនុស្សភាកច្រើនគឺតែងតែយកខែសាបាននេះជាខែដែលធ្វើបាយអរវ៉ាស់នេះឯងអ្នកខ្លះរហូតដល់មិនហ៊ានប្រាប់គេថាធ្វើយមូអីទេលក្ខប៉ុន្តែពេលដែលយើងតាមដានយើងសិក្សាទៅក៏ថាងធ្វើនេះធ្វើដល់ហាឌីសបាឡាដើម្បីឲ្យអរវ៉ាស់ជាបងជាប្អូនជាពុកម្ដាយឬក៏ជាសាច់ញាតិរបស់គាត់ហ្នឹងដើម្បីឲ្យបានទួតផលបុណ្យទៅឡប់ជាម្ចាស់អញ្ចឹងការធ្វើដូច្នេះវាជាការបន្តបន្សំដែលមិនមាននៅក្នុងមេគីរបស់ជាករីរបស់អល់ឡោះស៊ុបហានាទេអញ្ចឹងនេះគឺជារូបភាពមួយចំនួនដែលគាត់គិតថាវាត្រូវប៉ុន្តែវាគ្រាន់តែជាអាដិតបន្តគ្នាដែលវាមិនមែនជាអ៊ីបាដាតដល់អល់ឡោះជាម្ចាស់បានដាក់មកឬក៏ជាការីរបស់អល់ឡោះជាអ្នកដែលអនុវត្តនោះទេចឹងនេះគឺជាកំហុសខុសឆ្គងរូបភាពមួយទៀតដែលជាប្រការដែលមិនមាននៅក្នុង
សុណះរបស់នប៊ីយើងមូហាម៉ាឌិនសុសឡាមផងដែរនោះគឺគេចាត់ទុកថាខែសាបាននេះជាពិសេសគឺពាក់កណ្ដាលនៃខែសាបានយថាថ្ងៃ15ខែសាបាននេះណាគេបង្កើតនៅកម្មវិធីសម្បះយ៉ាងគេឲ្យឈ្មោះថាសាឡាទុលបារាអះការសម្បះយ៉ាងបារាអះរបស់គេនេះគឺគេសម្បះយ៉ាងរហូតដល់100រកាត់សម្បះយ៉ាងយប់ថ្ងៃទី15ខែសាបាននេះឯងដល់គេគិតថាវាជាប្រការមួយល្អដែលសារនប៊ីលោកធ្វើប្រការធ្វើទៅធ្វើផ្សេងផ្សេងហើយបង្កើនការធ្វើល្អអញ្ចឹងគេគិតថានឹងល្អតែការសម្បះយ៉ាង100រកាត់នៅក្នុងថ្ងៃទី15ខែសាបានយប់ថ្ងៃទី15ខែសាបាននេះគឺវាគ្មាននៅក្នុងសុណាហរបស់នប៊ីយើងមូហាម៉ាត់សឡាទេអញ្ចឹងមិនមែនមានន័យថាឲ្យតែសម្បះយ៉ាងឲ្យតែធ្វើល្អវាសុទ្ធតែបានអត់ទេយើងត្រូវដាក់ការចងចាំមួយឲ្យបានច្បាស់ថាធ្វើល្អបានធ្វើផលធ្វើទៅវាបានផលលុះត្រាតែការឬក៏ទង្វើនោះជាបទបញ្ជារបស់អល់ឡោះឬក៏ជាបទបញ្ជារបស់ជាការីរបស់អល់ឡោះអានឹងបានធ្វើទៅបានអញ្ចឹងមនុស្សតែងតែមានកំហុសនៅត្រង់ថាយកខួរក្បាលរបស់ខ្លួននេះមកដាក់មុនច្បាប់មានន័យថាធ្វើហើយបានយកច្បាប់មកអែបធ្វើអញ្ចឹងអត់ត្រូវទេនៅក្នុងការប្រតិបត្តិចំពោះអល់ឡោះជាម្ចាស់អ៊ីបដាចំពោះអល់ឡោះយើងត្រូវដាក់ច្បាប់ហើយយកការអនុវត្តនឹងឲ្យស្របទៅតាមច្បាប់អានឹងបានត្រឹមត្រូវពីព្រោះយើងអល់ឡោះបង្កើតយើងមកនេះដើម្បីជាការប្រើមិនដើម្បីបង្កើតមកដើម្បីតែងច្បាប់ទេនេះយើងត្រូវយល់ទៅបងប្អូនពួកនេះជារឿងសាសនាមិនមែនជារឿងទុនយ៉ាទេជារឿងសាសនាដូចនេះដែរនៅក្នុងអង្គើដែលមិនគប្បីសម្រាប់យប់ថ្ងៃទី15កើតខែសាបាននេះគឺអ្នកខ្លះគាត់ប្រមូលគ្នាដើម្បីសូសរះយ៉ាស៊ីនហើយហឌីសប៉ាឡាឲ្យទៅមយិតទៅឲ្យទៅអីទៅតាមដែលគាត់ចង់មានបំណងជាងយើងយកទង្វើនឹងមកឆ្លោះបញ្ចាំងមិនមាននៅក្នុងសុណះរបស់នប៊ីយើងមាននៅក្នុងមាគារបស់នប៊ីយើងមូហាម៉ាឌិនសុលឡាឡោះអាឡៃសាឡាទេអញ្ចឹងកន្លែងនេះហើយជាកន្លែងមួយដែលធ្វើឲ្យទង្វើដែលគាត់ធ្វើគឺវាត្រូវប្រឆាំងពីច្បាប់សាសនាឥស្លាមអញ្ចឹងកាលណាប្រឆាំងពីច្បាប់សាសនាឥស្លាមគាត់ត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់មានតែចំពោះមុខអល់ឡោះគឺស៊ុបហានវតអាឡាព្រោះមិនអាចថាបុគ្គលម្នាក់គាត់ធ្វើអ្វីទៅតាមទង្វើរបស់គាត់ហើយគាត់ថាបានគាត់ទៅលើគាត់មិនបានគាត់ទៅលើគាត់អានឹងគឺមិនមែនជាហេតុផលដែលអល់ឡោះជាម្ចាស់អនុគ្រោះឲ្យទេអ៊ុលម៉ាបានលើកឡើងថាហេតុអីបានជាតែងតែមានការធ្វើទង្វើដែលមិនមាននៅក្នុងសុណះរបស់នប៊ីនៅក្នុងយប់15កើតនៃយប់15ទី15នៃខែសាបានដោយសារវាមានហេតុផលពីសម័យមុននេះគឺមានអ្នកខ្លះគាត់អនុវត្តទៅតាមពួកអះលុសាមអះលុសាមនេះគឺគាត់ធ្វើនៅទង្វើហ្នឹងដែលមិនមាននៅក្នុងសុណះរបស់នប៊ីយើងមូហាម៉ាត់សឡាមហើយឧលម៉ាខ្លះបានលើកឡើងថាដូចជាខូលីតអ៊ីប្នូម៉ាដានវ៉ាម៉ាក់ហ៊ូលវ៉ាលុកម៉ានអ៊ីប្នូអាមៀតសិតតាជាអះលុសាមដែលធ្វើទង្វើទាំងអស់ហ្នឹងមានន័យថាគាត់ពង្រោះយប់ទី15នៃខែសាបានប៉ុន្តែការពង្រោះរបស់គាត់តាមរយៈការសូត្រជាគៀតការជុំគ្នាសូត្រកូរ៉ានសូត្រយូរ៉ាយ៉ាស៊ីនឬក៏ការបង្កើតវិធីដើម្បីធ្វើយមូវ៉ាន់ហតិប៉ាឡាឲ្យមយិតឲ្យអរវ៉ាស់ឯទាំងអស់នេះវាមិនមាននៅក្នុងសុណះរបស់នប៊ីយើងមូហាម៉ាត់សឡាទេហើយអាលុលបសរ៉ាមានន័យថាអាលុលនៅអ៊ីរ៉ាក់នេះគឺគាត់មានការប្រឆាំងចំពោះទៅមើលអាលុសាមនឹងដូចជាមានអាប៉អ៊ីប្នូអាប៊ីមូឡៃកាហើយនៅអាប់ឌុររ៉ហ្មានអ៊ីប្នូហ្សេតគាត់សិតតែជាអ្នកប្រឆាំងថាទង្វើនោះមិនមាននៅក្នុងសុណះរបស់នប៊ីយើងមូហាម៉ាត់សឡាទេ
ពេលគេសួរ Sheikh Ibn Baz rahimahullah អំពីទង្វើដែលមិនមាននៅក្នុងសុណាហ៍ Sheikh បានឆ្លើយថាទាំងអស់នេះគឺជាទង្វើដែលតាក់ទងនឹងទង្វើនៅយប់15នៃខែ Sha'ban នេះហើយការកំណត់ថ្ងៃនោះគឺសម្រាប់ការបួសនេះគឺមិនមានខុសតាងណាបង្ហាញថាវាជាទង្វើស្របច្បាប់ដែលមាននៅក្នុងសុណាហ៍របស់នប៊ីយើងមូហាម៉ាត់សឡាមទេហើយហាឌីសដែលបង្ហាញតកតូននឹងបញ្ហាកតអ៊ីលថ្ងៃ15ខែសាបានេះសុទ្ធតែជាហាឌីសដអ៊ីអ៊ុលម៉ាលើកឡើងថាជាហាឌីសដអ៊ីមិនអាចយកមកអនុវត្តឬក៏មកយកមកធ្វើជាអំណះអំណាងបានទេចឹងចំណុចនេះជាចំណុចមួយដែលទាមទារឲ្យយើងមានការស្វែងយល់ហើយសេះគាត់បានលើកឡើងថាតាមរយៈអាយាត់កូរអានដែលបង្ហាញអំពីអល់ឡោះរីដសម្រាប់សាសនាអ៊ីស្លាមហើយបំពេញនិកម័តផ្សេងផ្សេងសម្រាប់អ្នកទាំងអស់គ្នាក្នុងសាសនាអ៊ីស្លាមនេះគឺមានន័យថាមិនចូលទង្វើដែរគេធ្វើសម្រាប់ពង្រស់នៅថ្ងៃ15នៃខែសាបានោះទេជានេះគឺជាអ្វីដែលជាបានឆ្លើយអំពីសំណួរដែលចង់ដឹងថាតើការធ្វើទង្វើថ្ងៃ15ឬក៏យប់ថ្ងៃ15ខែសាបានោះវាមានលក្ខណៈពិសេសឬក៏ដោយអ្វីដែលគេលើកឡើងឬក៏គេធ្វើដែរឬទេគឺជាឆ្លើយថាវាអត់មានទេដែលលើកយកអាយាទកូរអានសូរ៉ាអ៊ីលម៉ាអ៊ីដាអាយាទទី3ដែលទ្រង់បានមានថាបន្ទូលថាអាយោអកមលទូលគុំទីណគុំវស្មាំទូអាឡៃគុំនិអ្មាទីវរឌីទូលគុំអ៊ុលអ៊ីស្លាមឌីណាតើតើនៅបញ្ហាមូលហេតុហេតុអីបានជាគេបន្ធំថ្ងៃទី15ខែសាបានដោយសារអ្នកខ្លះក៏លើកឡើងថាយុគនោះជាយុគដែលអល់ឡោះបញ្ចុះកូរអានដោយអ្វីដែលអ៊ូស្តូស្មានបានលើកឡើងបន្តិចហើយមិញគឺនៅក្នុងអាយ៉ាត់ដែលអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងសូរ៉ាឌូខនអល់ឡោះបានមានបន្ទូលថាអូឌូប៊ីលឡាហ៊ីមីនាសៃតានិររ៉ាជីមអ៊ិនណាអានហ្សលណាហ៊ូហ្វីឡៃឡាទីមូបារកាទីនអ៊ិនណាគុនណាមុនហ្សរីនមានន័យថាពិតប្រាកដណាស់យើងបានបញ្ចុះវាបញ្ចុះអល់កុរអាននៅយុគដែលមានបរិកាសហើយយើងគឺជាអ្នកដែលព្រមានបន្លាយអញ្ចឹងយុគដែលមានបរិកាសនេះគេថាយុគទី15នៃខែសាបានតែការបកស្រាយរបស់អ៊ីក្រីម៉ាគាត់ថាហើយនឹងជំហរមូហ្វាស៊ីរីនថាយុគលមបរិកាសនេះគឺយុគឡៃឡាទុលកដរមិនមែនយុគ15កើតខែសាបានទេអញ្ចឹងការយល់ច្រឡំរបស់មនុស្សដែលគិតថាកុរអានចុះនៅថ្ងៃទី15កើតនៃខែសាបានគឺខុសព្រោះអល់ឡោះជាម្ចាស់បានបញ្ជាក់ថាអ៊ីនណាអានហ្សលណាហ៊ូហ្វីឡៃឡាទុលកដរហើយនឹងអល់ឡោះបានរំលឹកផងដែរថាសាហ្រូរ៉ាម៉ដានអ៊ុលឡាហ្ស៊ីអ៊ុនហ្ស៊ីលហ្វីហ៊ីលកុរអានមានន័យថាគម្ពីរអល់កុរអានគឺអល់ឡោះបានបញ្ចុះវានៅក្នុងខែរ៉ាម៉ដានមិនមែនខែសាបានទេអញ្ចឹងនេះជាការបកស្រាយរបស់អ៊ុលឡាម៉ាជុំវិញបញ្ហាការយល់ច្រឡំដែលគិតថាថ្ងៃ15កើតខែសាបានគឺជាថ្ងៃដែលមានបរិកាសព្រោះអល់ឡោះបញ្ចុះកុរអានគឺជាការយល់ច្រឡំហើយចំណុចមួយទៀតដែលគេលើកឡើងថាឬក៏ជាហេតុផលដែលគាត់ចង់ពង្រឹងយប់ថ្ងៃទី15កើតខែសាបាននេះដោយសារគាត់លើកឡើងនៅហាឌីសមួយចំនួនហើយហាឌីសទាំងអស់នេះគឺអ្នកដែលរីវាយហាឌីសបង្ហាញថាជាហាឌីសដែលដអ៊ីបជីតានឬក៏មោទូតតែម្ដងដូចជាគេលើកឡើងនៅក្នុងហាឌីសមួយថារ៉ាស៊ូលសឡាមបានមានប្រសាសន៍ថាអ៊ីនណាឡោះអ៊ឹសវ៉ាយ៉ាល់យ៉ានស៊ីលូឡៃឡាតានិសវីមីនស្ហាបានាអ៊ីលាសម៉ាអ៊ីឌុនយ៉ាហ្វាយ៉ាហ្វីរូលីអកតារីមីនអាដាឌីស្ហារីហ្គាណាមីកលប៊ីមានន័យថាពិតប្រាកដណាស់អល់ឡោះស៊ុបហានតាឡាបានចុះមកនៅយប់ពាក់កណ្ដាលខែសាបានមកមេឃឌុនយ៉ា
ហើយអល់ឡោះមកបូនឲ្យគេថាឲ្យមនុស្សឲ្យអ្វីអ្វីទាំងអស់នៅក្នុងយ៉ាងនេះច្រើនជាងចំនួនរោមជៀមរោមជៀមទៅទៀតអញ្ចឹងមានន័យថាហាទេសនេះគឺដូចជាសេបូខារីគាត់បានបង្ហាញថាជាហាទេសមួយដ៏អេតហើយមូសាអសារីក៏បានបង្ហាញថាជាហាទេសមួយដែរដ៏អេតផងដែរអញ្ចឹងមានន័យថាมันអាចចាត់ទុកជាផុសតាងបានទេព្រោះកាលណាហាទេសដ៏អេតយើងមិនអាចមកធ្វើយកមកធ្វើជាអំណះអំណាងបានទេហើយគេលើកឡើងនៅហាទេសមួយទៀតផងដែរថាإِنَّ اللَّهَ لَا يَطَّلَعَ فِي لَيْلَةِ النِّصْفِ مِنْ شَعْبَانَ فَيَغْفِرُ لِجَمِيعِ الْخَلْقِهِ إِلَّا لِمُشْرِكٍ أَوْ مُشَاحِنٍ رَوَاهُ إِبْنُ مَجَّهْ بِإِسْنَادٍ ضَعِيفٍ មានន័យថាព្រះប្រកណ្ណអល់ឡោះស៊ុបហានវតាឡាទ្រង់នឹងបង្ហាញខ្លួននៅយប់ទី15ខែសាបានហើយទ្រង់នឹងមកអំពូនសម្រាប់មកផ្លុកទាំងមូលលើកលែងតែអ្នកណាហើយសេរីអល់ឡោះឬក៏អ្នកណាហើយដែលឈ្នានេះគេអានឹងបានមិនអាចយកធ្វើជាមិនអាចអល់ឡោះបានពូនឲ្យជាការលើកឡើងទាំងអស់នេះសុទ្ធតែជាហាឌីសមួយដែលយំហូតអ៊ូឡាម៉ាយំហូតមហាឌីសិនចាត់ទុកជាហាឌីសដែលដ៉ៃមិនអាចយកមកធ្វើជាផុសតាងបានទេដូច្នេះជាសរុបសេចក្តីមកវិញថាតើតើនឹងការធ្វើអ៊ីបាដាតនេះពុទ្ធមុអ៊ីស្លាមយើងធ្វើទៅតាមអ៊ីបាដាតណាដែលមានពីរ៉ាស៊ូលុលឡោះសុលសាឡាមកព្រោះអ៊ីបាដាតដែលមានពីរ៉ាស៊ូលសាឡាមកគឺមានផុសតាងពិតប្រាកដហើយអ៊ីបាដាតច្រើនណាស់ដែលយើងត្រូវធ្វើអញ្ចឹងអ្វីដែលយើងសង្ស័យឬក៏អ្វីដែលមានការមួយថាបានមួយថាមិនបានហើយអំណះអំណាងរបស់អ្នកដែលថាបាននេះវាមិនមែនជាអំណះអំណាងទៅទៀតអញ្ចឹងគួរតែបោះបង់ព្រោះវាមិនអាចទៅជួយយើងបានទេត្រង់នេះហើយបានជានប៊ីយើងបានបញ្ជាក់ថាតាមាយូរីបូកាអ៊ីឡាម៉ាឡាយូរីបូកាមានន័យថាចូលពួកអ្នកឬក៏ចូលអ្នកបោះបង់នៅអ្វីដែលវាធ្វើឲ្យអ្នកសង្ស័យហើយចូលអ្នកងាកទៅរកអពិតប្រកបមានន័យថាអ៊ីបាដាតណាដែលមានផុសតាងពិតប្រាកដជាផុតពីការកិលោអាមួយថាបានមួយថាបានមួយមានអំណះអំណាងត្រឹមត្រូវយើងងាកទៅរកពិតប្រាកដហើយយើងបោះបង់អ្វីដែលជាចំណុចដែលមិនពិតប្រាកដទៅព្រោះយើងចង់បានផលបុណ្យទៅអល់ឡោះហ៊ូស៊ុបហានតាឡាអញ្ចឹងតើយើងធ្វើទៅតាមអ្វីដែលអល់ឡោះហ៊ូស៊ុបហានតាឡាលោកបង្កប់បញ្ជាឬបង្កប់បញ្ជាតាមរយៈព្រះព្យាការីរបស់អល់ឡោះគឺនប៊ីយើងមូហាម៉ាត់ឌុនសុលឡាសឡាំដូច្នេះនេះជាការចូលរួមការនិស្សិតនិងរំលឹកសម្រាប់ខ្លួនឯងខ្ញុំហើយនិងសម្រាប់ពុកមួយទាំងអស់ដែលតែងតែតាមដាននិងយកចិត្តទុកដាក់ចំពោះការធ្វើអ៊ីបាដាតមួយចង់បានចំណុចដែលត្រឹមត្រូវនៅក្នុងរាត្រីនេះសង្ឃឹមថាអល់ឡោះហ៊ូស៊ុបានឲ្យជាម្ចាស់ផ្ដល់សុខភាពឲ្យយើងរាល់គ្រប់គ្រប់គ្នាជាផុតពីបលាដើម្បីយើងទទួលនៅខែរ៉ាម៉ាដានឲ្យបានប្រសើរហើយការទទួលខែរ៉ាម៉ាដានអ៊ីនសាអល់ឡោះហ៊ូស៊ុបមូសានឹងរំលឹកអំពីរបៀបរបបនៃការទទួលខែរ៉ាម៉ាដានទៅតាមសុណាះរបស់នប៊ីយើងមូហាម៉ាត់សុលឡាឡាសឡាមហើយវ៉ាសុលឡាណប៊ីយើងមូហាម៉ាត់ឌីវ៉ាអាឡាអានីវ៉ាសាប៊ីម៉ៃសឡាមអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូវ៉ាឡៃគុំសឡាមរ៉ាហ្មាតុលឡោះវ៉ាបារកាតូអលហាំឌុលឡានឹងប្រសូមគ្រប់ផ្នែកមកគុណជាពូសាសរលីនសឡៃដែលបាទលោកសាសមានចូលរួមចែករំលែកដូចជាដែលតេកតូនក្នុងវើមួយចំនួនដែលជាស្រីយើងមហម្មតសុលឡោះវ៉ាឡាសឡាមរបស់បានធ្វើនៅក្នុងខែសាបានហើយក៏ដូចជាគំវើខ្លះដែលមិនមានបញ្ជាក់នៅក្នុងសំណាក់ត្រឹមត្រូវអំពីជាស្រីយើងមហម្មតសុលឡោះវ៉ាឡាសឡាមហើយដែលមានបាយអូនយើងខ្លះគាត់វត្តបានធ្វើដោយសង្ឃឹមថាដោយសង្ឃឹមចង់បានផលបុណ្យឬក៏បះឡាបរិស្ថានរបស់តាឡាអឺ
សូមបើកវងកញ្ចក់បន្តិចមុននឹងសាស្ត្រាចារ្យចាប់ផ្ដើមបើពេលវេលាក៏រៀងនេះតែសូមតាមបន្តិចទេពួកខ្ញុំចាប់អារម្មណ៍ចំណុចមួយដែលបងប្អូនយើងខ្លះនៅសាស្ត្រាចារ្យឡើងមិនថាមានអ្នកខ្លះគាត់យកការគិតពិចារណាការចាប់ការយល់របស់ខ្លួនឯងមកដាក់ជាអំណះអំណាងដើម្បីអនុវត្តអ្វីមួយជាការដែលហៅថាអ៊ីបាដាជាការគ្រប់សារៈរបស់ខ្ញុំចាស់អញ្ចឹងតាមពិតទៅដូចជាឧស្សាហ៍បានលើកឡើងគឺអល់ឡោះសម្រាប់បានបញ្ជាក់ថាអលយមអកណាជលគុំទីណាគុំវត្តមន្តអាឡេគុំអល់ឡោះជាម្ចាស់បានបំពេញសាសនាឲ្យយើងរួចរាល់គ្រប់គ្រាន់ឲ្យគ្រប់រឿងទាំងអស់គឺយើងខ្វះតែការស្រាវជ្រាវថាមានសំណាក់ធ្វើយ៉ាងម៉េចពីយើងធ្វើតាមនឹងទេខ្ញុំលើកត្រង់នេះគូថាមានបងប្អូនខ្លះគាត់ថាគាត់លើកជាទស្សនៈជាយោបល់មកវិញថាយើងគ្រាន់តែមានការនៀតការតាមចិត្តធ្វើល្អសោះហេតុអីក៏ហាក់គាត់ហេតុអីគាត់ថានឹងបានផលបុណ្យព្រោះយើងធ្វើល្អយើងមិនមែនទៅជិះអស់ឡាស់ជិះចាស់យើងមិនមែនតដាក់បណ្ដាសាណាម្នាក់ឯណាអញ្ចឹងមិនមែនថាការគិតចង់បានល្អរបស់យើងតែល្អនោះទេដោយសារនេះដោយសារតែការគិតរបស់យើងមិនបានជ្រុលជ្រោយទេហើយច្បាប់អ៊ីស្លាមនេះគឺមិនតម្រូវឲ្យយើងស្រាវជ្រាវដើម្បីទៅដល់លទ្ធផលទេលទ្ធផលគឺមានស្រាប់រួចហើយតែយើងធ្វើវិធីដែលត្រឹមត្រូវដើម្បីយើងទៅទទួលយកឬក៏ទៅទទួលនៅលទ្ធផលដែលអស់ជាម្ចាស់បានសន្យាឲ្យយើងជាងមិនតម្រូវឲ្យយើងកែឆ្នៃឬក៏ឆ្នៃបិទបែបណាដើម្បីឲ្យបានលទ្ធផលកាន់តែប្រសើរចង់គឺមិនទេគឺយើងធ្វើតាមអ្វីដែលអល់ឡោះជាតាប្រកបប្រាតាមអ្វីដែលនាយកព្រះរាជាមហាសាលាស្រាំលោកបានបញ្ជាក់មកគឺយើងនឹងទទួលបានលទ្ធផលដែលជាទីគាប់ចិត្តនៅថ្ងៃបរលោកជាសំខាន់អញ្ចឹងដើម្បីជាតិចំណងយើងចូលក្រុមសាស្ត្រអញ្ជើញយុស្ណាស់មូសាបណ្ឌិតអាហ្មាត់ដើម្បីចូលរួមចែករំលែកជាមួយយើងក្នុងវិធានបត្តិរបស់ពេលនេះគឺលោកនឹងបកស្រាយអំពីការទទួលខែរមរងអញ្ចឹងសូមគោរពជួយអសិស្សផលិតផលមកគូរ៉ាអល់ហមឌូលីឡាហ៊ីរ៉ាប់បិលអាលមីនវស្សឡាតវស្សឡាមអាឡាអ៊ីស្រាហ្វីលអ៊ំបីយ៉ាវលមូសលីននប៊ីណាមូហាំម៉ាត់វអាឡាអាលីវស្សាហ្វីអ៊ីជម៉ៃនអម៉ាបាវស្សឡាមអាឡៃគុមវរ៉ាហ្មាតុលឡាហ៊ីវបារកាតូសឡាមអរ៉ាហ្មាតុលឡាសូមស្វាគមន៍គុណអស្ចារ្យអស្មានក៏ដូចជាអស្ចារ្យសលីដែលបានចែករំលែកនៅអ្វីដែលមានប្រយោជន៍សម្រាប់បងប្អូនយើងនៅក្នុងយប់នេះយើងទាំងអស់គ្នាជាអ្នកអ៊ីស្លាមគឺក៏បីដឹងអំពីរដូវកាលដែលល្អប្រសើរសម្រាប់យើងក្នុងការធ្វើអ៊ីបាដាទៅចំពោះអល់ឡោះស៊ុបហានូតាឡាដូចដែលយើងអ្នកដារ៉ូស៊ីក៏ត្រូវដឹងពីរដូវកាលដែលក៏អាចប្រកបមុខរបររ៉ូស៊ីហើយទទួលបានប្រាក់ចំណូលឬក៏ប្រាក់ចំណេញខ្ពស់ឬច្រើនចេះឃើញថានៅក្នុងការធ្វើអ៊ីបាដាតជាពួកអ្នកដែលមានអ៊ីម៉ានជាពួកអល់ឡោះសម្លាជាពួកអ្នកដែលមានជំនឿជាពួកអល់ឡោះសុបានូតាឡាគាត់ក៏ត្រូវដឹងពីរដូវកាលដែលគាត់អាចបង្កើននៅផលបុណ្យរបស់គាត់គាត់អាចទទួលបានផលបុណ្យធំធេងពីអល់ឡោះសុបានូតាឡានៅពេលដែលគាត់ដឹងពីរដូវកាលដែលល្អនៅក្នុងអ៊ីស្លាមដែលគាត់អាចទទួលបានផលបុណ្យច្រើនពីអល់ឡោះសុបានូតាឡាពេលខ្លះសំបីតែទង្វើដូចគ្នាកាលនេះគឺអាចធ្វើឲ្យគាត់មានការត្រៀមលក្ខណៈឲ្យខិតខំប្រឹងប្រែងវាផ្ទុយពីអ្នកអ៊ីស្លាមខ្លះដែលគាត់រស់នៅក្នុងមួយឆ្នាំទល់មួយឆ្នាំគាត់មិនខ្វល់ថាខែអីចូលមកដល់គាត់មិនខ្វល់ថារដូវកាលអីចូលមកដល់គាត់មានន័យថាគាត់មិនយកចិត្តទុកដាក់ចំពោះកិច្ចការដែលអល់ឡោះសម្លើដាក់ជាកាតព្វកិច្ចលើគាត់គាត់មិនយកចិត្តទុកដាក់លើបទបញ្ជារបស់អល់ឡោះសម្លើគាត់មិនយកចិត្តទុកដាក់លើបញ្ហាអ៊ីបាដាទៅជាមួយអល់ឡោះសុបហានូតាឡា
ចឹងឃើញថានេះជាស្ថានភាពខុសគ្នាប៉ុន្តែអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានូតាឡាគឺគាត់ត្រូវស្វែងយល់ត្រូវតែដឹងឲ្យបានច្បាស់លាស់តទៅនឹងរដូវកាលល្អសម្រាប់គាត់ក្នុងការបង្កើនផលបុណ្យហើយដើម្បីឲ្យគាត់រស់រាននៅក្នុងការសាងទង្វើល្អផ្សេងៗអនុវត្តតាមការណែនាំរបស់អល់ឡោះស្នានៅក្នុងគម្ពីរអល់កុរអានថាវ៉ាហ្វីហ្សាលីកាហ្វលយតានាហ្វសិលមូតានាហ្វស៊ូនមានន័យថានៅក្នុងបញ្ហានោះជួយឲ្យអ្នកដែលប្រឡងប៉ុណ្ណឹងអ្នកដែលចង់ប្រឡងប៉ុណ្ណឹងទាំងឡាយគឺគាត់ប្រឡងប៉ុណ្ណឹងគ្នានៅក្នុងអ៊ីស្លាមគេជំរុញឲ្យយើងប្រឡងប៉ុណ្ណឹងគ្នាលើទង្វើល្អមានន័យថាយកឈ្នះគ្នាលើទង្វើល្អដើម្បីទទួលបានផលបុណ្យធំធេងពីអល់ឡោះស្នាអល់ឡោះបានប្រើយើងឲ្យប្រឡងប៉ុណ្ណឹងគ្នាលើទ្រព្យសម្បត្តិឌុនយ៉ាឬអ្នកម៉ាត់ផ្សេងៗនៅក្នុងទូនយ៉ាងនោះទេគឺប្រើឲ្យយើងរស់រាននិងប្រឡងប៉ុណ្ណឹងគ្នាលើទង្វើល្អជាងសួរថាតើខែរ៉ាម៉ាឌនដែលជាខែដ៏ល្អប្រសើរមួយនៅក្នុងសាសនាអ៊ីស្លាមយើងក៏បីត្រូវទទួលវាដោយរបៀបណាគឺឃើញថាមានបងប្អូនអ្នកខ្លះក៏ទទួលខែរ៉ាម៉ាឌនដោយការត្រៀមអាហារមានអ្នកខ្លះក៏គាត់បារម្ភខ្លាចថាខែរ៉ាម៉ាឌនគាត់ទៅផ្សារទិញម្ហូបអាហារអត់ការអញ្ចឹងក៏ត្រៀមសម្រាប់ខែរ៉ាម៉ាឌនមានន័យថាការបារម្ភខ្លាំងរបស់គាត់គឺតទៅនឹងបញ្ហាហូបចុកមានអ្នកខ្លះទៀតក៏ត្រៀមតទៅនឹងសម្លៀកបំពាក់ហើយក៏មានអ្នកខ្លះទៀតក៏ត្រៀមតទៅនឹងការរៀបចំផ្ទះសម្បែងដោយគាត់អ្នកខ្លះគាត់អាចមានការយល់ខុសថាព្រលឹងដូនតាអីគេមកសិរះផ្ទះសំបាយឬក៏គេត្រូវគេដោះលែងពីឋានរូបមកផ្ទះនៅក្នុងខែរ៉ាម៉ាឌននេះជាការយល់ខុសមានន័យថាជាការយល់ដែលមិនត្រឹមត្រូវជាការយល់ដែលមិនផ្អែកលើអំណះអំណាងត្រឹមត្រូវនៅក្នុងសាសនាអ៊ីស្លាមអញ្ចឹងដោយសារគាត់ទទួលបានចំណេះដឹងទាំងអស់នេះមិនត្រឹមត្រូវធ្វើឲ្យការត្រៀមលក្ខណៈរបស់គាត់នៅក្នុងការទទួលខែរ៉ាម៉ាឌនក៏មិនត្រឹមត្រូវដែរអញ្ចឹងយើងជាអ្នកអ៊ីស្លាមបញ្ហាទី1យើងត្រូវដឹងអំពីតម្លៃនៃខែរ៉ាម៉ាឌនយើងត្រូវស្គាល់អំពីតម្លៃនៃខែរ៉ាម៉ាឌនឲ្យបានច្បាស់ត្រូវដឹងអំពីភាពធំធេងនៃផលបុណ្យនៅក្នុងខែរ៉ាម៉ាឌនដែលអល់ឡោះស្បានូតលានឹងផ្ដល់ឲ្យអ្នកដែលតអាចទៅជាមួយទ្រង់អ្នកដែលធ្វើអ៊ីបាដាទៅជាមួយទ្រង់ហើយនៅពេលដែលយើងដឹងពីភាពធំធេងនោះហើយគឺនៅពេលដែលយើងទទួលដំណឹងថាខែរ៉ាម៉ាឌនជិតមកដល់យើងនឹងមានភាពសប្បាយរីករាយព្រោះយើងសប្បាយរីករាយនឹងការធ្វើអ៊ីបាដាតនៅក្នុងខែរ៉ាម៉ាឌនដូចបុគ្គលម្នាក់ដែលគាត់ស្រឡាញ់បុគ្គលម្នាក់ទៀតឧទាហរណ៍ជាឪពុករបស់គាត់ជាម្ដាយរបស់គាត់ជាកូនរបស់គាត់ឬក៏ជាភរិយារបស់គាត់នៅពេលដែលគាត់ឃ្លាតឆ្ងាយពីគ្នាហើយគាត់ទទួលដំណឹងថាអ្នកដែលគាត់ស្រឡាញ់នោះជិតមកដល់ឬក៏ជិតដល់ពេលដែលអ្នកដែលគាត់ស្រឡាញ់នោះមកជួបគាត់វិញគឺឃើញថាតើគាត់មានអារម្មណ៍រីករាយយ៉ាងម៉េចចេះជាពួកអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានូតាឡាដែលស្រឡាញ់ក្នុងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស្រឡាញ់ចូលចិត្តក្នុងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស៊ុបហានតាឡានៅពេលដែលគាត់ដឹងថារដូវកាលធ្វើអ៊ីបាដារដូវកាលដែលអល់ឡោះស្រឡាញ់នឹងបង្កើនផលបុណ្យឲ្យគាត់ជិតជុលមកដល់គាត់ក៏មានភាពសប្បាយរីករាយដូចគ្នាអញ្ចឹងវាផ្ទុយពីអ្នកខ្លះយើងអាចថាជាមូណាហ្វិកឬក៏អ្នកដែលអ៊ីម៉ានរបស់គាត់ខ្សោយនៅពេលដែលខែរ៉ាម៉ាឌនជុលមកដល់អ្នកខ្លះគាត់អាចពិបាកចិត្តថាអន្តិជាតិគាត់លែងបានហូបអាហារនៅពេលថ្ងៃហើយអ្នកខ្លះគាត់ថាគាត់លែងបានពិសាភេសជ្ជៈនៅពេលថ្ងៃអញ្ចឹងយើងឃើញថានេះជាស្ថានភាពខុសគ្នាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស្រឡាញ់គឺគ្មានអ្វីមានតម្លៃសម្រាប់គាត់គ្មានអ្វីធ្វើឲ្យគាត់សប្បាយរីករាយដូចជារដូវកាលល្អដែលអល់ឡោះស្រឡាញ់ផ្ដល់ឲ្យគាត់ព្រោះថាមិនដឹងថាគាត់មានឱកាសអាចជួបរ៉ាម៉ាឌនឆ្នាំក្រោយទៀតឬអត់ហើយដូច្នេះ
នៅពេលដែលគាត់ទទួលដំណឹងថាអល់ឡោះសុំឡានឹងផ្ដល់ឲ្យគាត់នៅខែរ៉មឌននៅក្នុងឆ្នាំនេះខែរ៉មឌនឆ្នាំនេះជិតមកដល់វាជាដំណឹងរីករាយសម្រាប់គាត់ហើយប្រសិនបើយើងពិនិត្យមើលនៅក្នុងស្ថានភាពរបស់អ៊ុលម៉ាសាឡាបតាតាគាត់ឲ្យតម្លៃរ៉មឌនយ៉ាងម៉េចគាត់សុំ dua ពីអល់ឡោះសុំឡា6ខែដើម្បីអល់ឡោះសុំឡាផ្ដល់ឲ្យគាត់នៅខែរ៉មឌនអញ្ចឹងយើងឃើញថា dua 6ខែដើម្បីបានជួបនៅខែរ៉មឌនមានន័យថាគេយកចិត្តទុកដាក់ខ្ពស់ចំពោះខែរ៉មឌនហើយអល់ឡោះសុំឡាបានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអ៊ុលកុរអានឲ្យយើងទាំងអស់គ្នាសប្បាយរីករាយលើបកាល្អដែលអល់ឡោះសុំឡាផ្ដល់ឲ្យហើយក្នុងចំណោមអ្នកម៉ត់ដ៏ល្អដែលអល់ឡោះសុំឡាផ្ដល់ឲ្យយើងគឺការផ្ដល់ឲ្យយើងនៅរដូវកាលពិសេសដែលយើងអាចបង្កើនផលបុណ្យរបស់យើងនៅក្នុងគម្ពីរអ៊ុលកុរអានអល់ឡោះសុំឡាបានបញ្ជាក់ប្រាប់ថាកុលបិហ្វាឌលីឡាហ៍វបិរ៉ហ្មាទីហ៊ីហ្វបិដាលិកហ្វលយ៉ហ្វរ៉ហ៊ូហ៊ូវខ័យរុមីម៉ាយជម៉ូនមនីតាអូមូហាំម៉ាត់ជឿអ្នកពលថាដោយការប្រោះប្រទានពីអល់ឡោះសុំឡានឹងក្តីមេត្តាករណារបស់ទ្រង់ហើយបញ្ហាទាំងអស់នោះជឿអ្នករីករាយជឿអ្នកសប្បាយរីករាយចុះវាល្អប្រសើរជាងអ្វីដែលពួកអ្នកកំពុងតែប្រមូលផ្ដុំមានន័យថាការសប្បាយរីករាយនឹងប្រការល្អត្រឹមត្រូវនឹងរ៉ហ្មាត់ដែលអល់ឡោះសុំឡាផ្ដល់ឲ្យនេះគឺវាល្អប្រសើរជាងការសប្បាយរីករាយនឹងការទទួលបានពីប្រការល្អផ្សេងៗពីដូនយ៉ាការដែលអល់ឡោះសុំឡាឲ្យគាត់ជួបប្រទះនៅរដូវកាលល្អនេះគឺល្អប្រសើរជាងអល់ឡោះសុំឡាផ្ដល់ឲ្យគាត់នៅទ្រព្យសម្បត្តិដូនយ៉ាទាំងមូលសម្រាប់អ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានូតាឡាហើយដូច្នេះការទទួលខែរ៉ាម៉ាឌនទី1គឺយើងត្រូវសប្បាយរីករាយយ៉ាងពិតប្រាកដនៅក្នុងចិត្តរបស់យើងចំពោះការមកដល់នៃខែរ៉ាម៉ាឌនមិនត្រូវមានភាពចង្អៀតចង្អល់មិនត្រូវមានការលំបាកចិត្តដោយសារការមកដល់នៃខែរ៉ាម៉ាឌននោះទេព្រោះបើសិនបើអ្នកដែលគាត់មាននៅក្នុងចិត្តរបស់គាត់ស្ថានភាពដូច្នោះមានន័យថាអាចគាត់ជាមូណាហ្វិកជាអ្នកដែលគ្មានអ៊ីម៉ានពិតប្រាកដចំពោះអល់ឡោះស៊ុបឡាឬជាអ្នកដែលអ៊ីម៉ានរបស់គាត់ស្ថិតនៅក្នុងកម្រិតខ្សោយចំពោះអ្នកដែលអ៊ីម៉ានពិតប្រាកដគឺការមកដល់នៃខែរ៉ាម៉ាឌនវាដូចជារដូវកាលរ៉ូស៊ីដែលគាត់អាចរកចំណូលបានខ្ពស់ជាងគាត់សប្បាយរីករាយដូចនោះដែរការទទួលទី2សម្រាប់ការមកដល់នៃខែរ៉ាម៉ាឌនគឺយើងត្រូវតាំងចិត្តពិតប្រាកដនៅក្នុងការសាងទង្វើល្អពេលដែលរ៉ាម៉ាឌនចូលមកដល់ពេលដែលយើងបានជួបនឹងខែរ៉ាម៉ាឌនហើយយើងត្រូវត្រៀមលក្ខណៈជាមុនសម្រាប់ការសាងទង្វើល្អទាំងអស់នោះយើងសួរថាបើសិនជាជួបនឹងរដូវកាលល្អហើយយើងអាចបានធ្វើទង្វើល្អតើយើងអាចទទួលបានផលល្អពីណាមកព្រោះនេះការរដូវកាលគាត់អាចបង្កមុខរបររកស៊ីដែលអាចរកចំណូលបានគួរឲ្យគាត់អាចធ្វើរដូវកាលល្អមកដល់ក៏គាត់នៅដេករដូវកាលធម្មតាក៏គាត់នៅដេកអញ្ចឹងសួរថាអាចទទួលផលពីណាមកអញ្ចឹងត្រូវតាំងចិត្តយ៉ាងពិតប្រាកដហើយត្រៀមលក្ខណៈឲ្យបានពេញលេញថានឹងខំសាងទង្វើល្អនៅរដូវកាលដ៏ល្អប្រពៃនោះហើយនៅក្នុងការចំណោនៅក្នុងចំណោប្រការដែលជាការត្រៀមលក្ខណៈសម្រាប់ខែរ៉ាម៉ាឌនគឺដូចអ្វីដែលស្ថាបយើងបានលើកដូចជាការបួសយើងឃើញថានេះជាសេចក្តីផ្ដើមនៃខែរ៉ាម៉ាឌនអ្នកខ្លះក៏អាចដល់បួសសុន្នទេរ៉ាម៉ាឌនចូលមកដល់គាត់បួសថ្ងៃទី1ទី2ទី3គាត់អាចមានការពិបាកព្រោះថាជាការចាប់ផ្ដើមសម្រាប់គាត់ជាការចាប់ផ្ដើមទង្វើល្អសម្រាប់គាត់ជាគាត់អាចមានការលំបាកចុះបើអ្នកត្រឡប់បួសសុន្នតហើយចេះក៏សោមនឹងអ៊ីបាដាតនឹងចឹងពេលរ៉ាម៉ាឌនចូលមកដល់អត់មានបញ្ហាលំបាកសម្រាប់គាត់ទេគាត់អាចបួសហើយអាចធ្វើទង្វើល្អផ្សេងៗបានទៀតធម្មតានៅខ្លះថ្ងៃទី1ទី2ទី3បួសហើយដេកនៅខ្លះតែជឿកាពះនៅខ្លះតែជឿនេះជឿនោះដោយសារគាត់អត់ទ្រាំខ្លួននៅក្នុងការបួសសុន្នតចឹងយើងឃើញថាគឺគាត់ត្រូវផ្សាំខ្លួនឯងនឹងទង្វើល្អដូចជាការអត់ធ្មត់ដូចជាការសូត្រកូរអានដូចជាការធ្វើអ៊ីបាដាផ្សេងៗការប្រតិបត្តិសាឡាតសុណាត់នៅពេលយប់ជាដើមគាត់ក៏បីធ្វើបន្តិចម្ដងបន្តិចម្ដងដើម្បីខ្លួនឯង
មានភាពស៊ាំនឹងអ៊ីបាដាតនឹងអញ្ចឹងនៅពេលដែលរ៉ាម៉ាដានចូលមកដល់គាត់ចង់នៅទល់ភ្លឺដើម្បីធ្វើអ៊ីបាដាតគាត់អាចនៅកើតប៉ុន្តែជាមួយអ្នកដែលគាត់មិនទម្លាប់ខ្លួនលើអ៊ីបាដាតទាំងអស់ហ្នឹងហើយពេលរ៉ាម៉ាដានចូលមកដល់គាត់ចង់បង្កើនពី0ដល់100ភ្លាមតែម្ដងសួរថាអាចទៅដល់អត់ជាមួយអ្នកដែលគាត់បានចាប់ដើមខ្លះពី0ទៅដល់60 70អញ្ចឹងរ៉ាម៉ាដានចូលមកដល់គាត់បន្ថែមតិចទៀតអាចបានពេញលេញ100%ជាមួយអ្នកដែលមិនធ្លាប់ផ្សំខ្លួនស្អោះសួរថាតើគាត់អាចនឹងដល់ចំណុចកំពូលនៃអ៊ីបាដាតយ៉ាងដូចប្រកាសអញ្ចឹងយើងត្រូវត្រៀមលក្ខណៈត្រូវហ្វឹកហាត់នៅក្នុងការធ្វើអ៊ីបាដាតជាមុនមុនពេលដែលរ៉ាម៉ាដានចូលមកដល់ហើយការត្រៀមមួយទៀតគឺការសិក្សាអំពីហុគមតតរ៉ាម៉ាដានច្បាប់តតនៃការបួសារ៉ាត់បួរុកុនបួបកាលអនុមកុជបួអ៊ីបាដាតដែលអាចទទួលបានផលបុណ្យច្រើននៅក្នុងខែរ៉ាម៉ាដានយើងត្រូវត្រៀមលក្ខណៈជាមុនពេលមកដល់គឺយើងធ្វើតែម្ដងជាវៀងអ្នកខ្លះពេលមកដល់បានចាប់ដើមសួរអ្នកខ្លះបួហើយបានចាប់ដើមសួរយើងឃើញថាយើងជាអ្នកអ៊ីស្លាមយើងមិនត្រូវធ្វើអ៊ីបាដាតឲ្យងងខៅទេយើងត្រូវចងចាំឲ្យបានច្បាស់ថានៅក្នុងអ៊ីស្លាមរៀនមុនធ្វើមិនត្រូវធ្វើមុនហើយចាំមករៀនក្រោយទេព្រោះថាកាលណាយើងអត់តដឹងទេគឺយើងមិនត្រូវធ្វើទេព្រោះថាទង្វើរបស់យើងដែលយើងធ្វើដោយមិនដឹងមិនត្រឹមតែមិនផ្ដល់ផលបុណ្យទេជួនកាលអាចមានបាបកម្មទៀតមានន័យថាយើងមើលស្រាលកតាបកិច្ចដល់អល្លោះសម្រាប់បានដាក់មកអញ្ចឹងយើងត្រូវសិក្សាស្វែងយល់ឲ្យបានច្បាស់លាស់តទៅនឹងកាបូតទៅនឹងអ៊ីបាដាតផ្សេងៗនៅក្នុងខែរ៉ាម៉ាដានមិនត្រូវធ្វើទាំងល្ងងខ្លៅទេហើយប្រសិនបើគ្មានចំណេះដឹងតទៅនឹងបញ្ហាណាមួយសួរអ្នកដែលចេះដឹងអល្លោះសម្រាប់នៅក្នុងគម្ពីរអល់កុរអានជំរុញឲ្យយើងសួរបសលូអាឡាហ្ស៊ិកអ៊ីនគុនទុំឡាតាឡាមូនមានន័យថាជួបពួកអ្នកសួរអ្នកដែលចេះដឹងប្រសិនបើពួកអ្នកមិនដឹងចឹងសម័យកាលបច្ចុប្បន្នយើងមានមសុបាយច្រើនយើងមានទួនយើងនៅគាត់បកស្រាយអំពីហុគមវិច្បាប់អ៊ីស្លាមនៅតាមស្រុកភូមិនៅតាមបណ្ដាញសង្គមមានការបង្រៀនផ្សេងៗចឹងកន្លែងនេះយើងត្រូវដឹងថាវាជាកាតព្វកិច្ចសម្រាប់យើងមិនមែនជាបការបន្តបន្សំទេចំពោះបការដែលយើងមិនដឹងគឺចាំបាច់ត្រូវតែសិក្សាស្វែងយល់ចាំបាច់ត្រូវតែរៀនសូត្រមុនពេលដែលខែរ៉ាម៉ាដានចូលមកដល់ដើម្បីពេលដែលរ៉ាម៉ាដានចូលមកដល់គឺយើងអាចធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡាប្រកបដោយចំណេះដឹងអញ្ចឹងកាលនេះយើងជាអ្នកឥស្លាមចាំបាច់ត្រូវតែដាក់នៅក្នុងខួរក្បាលរបស់យើងថារៀនមុនធ្វើយើងត្រូវតែរៀនមុនយើងធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡាហើយការត្រៀមមួយទៀតដែរគឺនៅក្នុងចំណោមការត្រៀមសម្រាប់ការមកដល់នៃខែរ៉ាម៉ាដានគឺយើងត្រូវរៀបចំការងារយើងខ្លះដែររំខានដល់ការធ្វើអ៊ីបាដាតរបស់យើងជាមួយអល់ឡោះស៊ុបហានានៅក្នុងខែរ៉ាម៉ាដានជាការពិតនៅក្នុងសាសនាឥស្លាមមិនទាមទារឲ្យយើងបោះបង់ចោលការងារទាំងស្រុងសម្រាប់យកខែរ៉ាម៉ាដានជាខែវាកងដើម្បីធ្វើអ៊ីបាដាតអត់ទាមទារយើងដល់ថ្នាក់នឹងទីប៉ុន្តែយ៉ាងហោចណាស់ការងារខ្លះដែលរំខានយើងអ្នកខ្លះខែរ៉ាម៉ាដានហើយនៅខែផ្សេងដូចគ្នាអញ្ចឹងក៏ត្រឡប់ធ្វើយ៉ាងម៉េចអញ្ចឹងយើងត្រូវដឹងថានេះជារដូវកាលដ៏ល្អប្រសើរអញ្ចឹងការងារតខ្លួនរបស់យើងដែលមិនចាំបាច់ខ្លះយើងអាចកាត់ចោលដើម្បីយកពេលវេលាធ្វើអ៊ីបាដាតការងារខ្លះដែលរំខានតទៅនឹងមកអ៊ីបាដាតយើងត្រូវចេះសរេរៀបចំវាបើមិនកាត់ចោលទេយើងរៀបចំវាធ្វើយ៉ាងម៉េចកំឲ្យការងារទាំងអស់នោះគឺរំខានយើងពីការធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡានេះជាការត្រៀមបញ្ជាក់ប្រាប់ថាយើងពិតជាត្រៀមលក្ខណៈពិតជាតាំងចិត្តក្នុងការធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានានៅក្នុងខែរ៉ាម៉ាដានហើយការទទួលខែរ៉ាម៉ាដានទី3គឺយើងត្រូវទៅវត្តទៅជាមួយអល់ឡោះស៊ុបហានានិងជៀសវាងអំពីប្រការម៉ាក់ស៊ីយ៉ាទង្វើបាបកម្មផ្សេងៗដូចជាការឈ្នានីគ្នាដូចជាបកាសេរីទៅជាមួយអល់ឡោះស៊ុបហានាដូចជាទង្វើបាបកម្មទាំងឡាយតកតងនឹងមាត់តកតងនឹងប្រដាប់ភេទតកតងនឹងអវយវៈរបស់យើងចាំបាច់ត្រូវតែជំរុះចោលឲ្យអស់ហើយទៅវត្តទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡាព្រោះបាបកម្មកាលណាវានៅជាប់ខ្លួនយើង
វានឹងធ្វើឲ្យយើងក្លាយជាមនុស្សខ្ជិលច្រអូសក្នុងការធ្វើអ៊ីបាដាតហើយជួនកាលវារារាំងយើងទាំងស្រុងអំពីការធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡាអ៊ីបនុលកយ៊ីមរ៉ាហ៊ីមអល់ឡោះនៅក្នុងគីតាបរបស់គាត់អល់ជីវ៉ាប៊ុលកាហ្វីនៅពេលគាត់ពណ៌នាអំពីអតិពលនៃបាបកម្មគឺគាត់បានរំលឹកនៅក្នុងចំណោមអតិពលអាក្រក់របស់បាបកម្មគឺហិរម៉ានុតាគឺត្រូវបានគេហាមឃាត់អំពីតាអាតអំពីការធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡាចឹងបាបកម្មនេះគឺរារាំងយើងអំពីការធ្វើទង្វើល្អផ្សេងផ្សេងនៅក្នុងប្រវត្តិសាស្ត្រអ៊ីស្លាមមានចំនួនមួយនៅក្នុងសម័យកាលហាសានបាសរីមានយុវជនម្នាក់មកអួតអាយប្រាប់គាត់ថាគាត់បានត្រៀមលក្ខណៈរៀបចំដើម្បីប្រតិបត្តិសាឡាសុណនៅពេលយប់ប៉ុន្តែគាត់អត់មានលទ្ធភាពក្រោកមិនដឹងយ៉ាងម៉េចរៀបចំតាំងចិត្តប៉ុន្តែធ្វើអត់កើតពេលនោះហាសានបាសរីក៏បានឆ្លើយថាកៃដាតកខតាយាមានថាបាបកម្មរបស់អ្នកជាអ្នកដែលរារាំងអ្នកជាអ្នកដែលដាក់ខ្នោះអ្នកមិនឲ្យទៅធ្វើអត្តង្គល្អនឹងកើតដោយសារតែបាបកម្មវាធ្វើឲ្យយើងខ្ជិលច្រអូសដោយសារតែបាបកម្មវាទាញយើងចេញអំពីផ្លូវត្រូវបាបកម្មនឹងដែលធ្វើឲ្យយើងមើលឃើញប្រការត្រូវថាមិនត្រូវមើលឃើញប្រការល្អថាមិនល្អព្រោះវាបាត់បង់អញ្ចឹងយើងចាំបាច់ត្រូវតែជំរុះវាចោលជាមុនដើម្បីឲ្យពេលវេលាល្អមកដល់គឺយើងអាចធ្វើបដាទៅជាមួយអល់ឡោះសម្រាប់ដោយពេញលេញដោយគ្មានឧបសគ្គរារាំងសូឡេម៉ានអដារ៉ានីក៏បានបញ្ជាក់ប្រាប់ថាដែរថាឡាតាហ្វូទូអាហាដិនសាឡាទុលជីម៉ាឥឡាប៊ីដាំក៏ថាគ្មានទេអ្នកដែលគាត់ទៅសាឡាជីម៉ាអត់តន់មានតែសាបាប់ដោយសារបាបកម្មរបស់គាត់គ្មានទេអ្នកដែលគាត់មិនអាចទៅសាឡាជីម៉ាបានគឺដោយសារតែបាបកម្មរបស់គាត់មានថាបាបកម្មគឺជាឧបសគ្គរារាំងអំពីបកាល្អជាងមុនរ៉ាម៉ាដនចូលមកដល់ដើម្បីយើងអាចធ្វើទង្វើល្អបាននៅក្នុងខែរ៉ាម៉ាដនគឺត្រូវតោវ៉ាត់ជាមួយអល់ឡោះសម្រាប់ជំរុះចោលនៅបាបកម្មដែលជាស្នឹមនៅក្នុងចិត្តរបស់យើងដែលជាខ្នោះដែលចងយើងមិនឲ្យទៅសាងទង្វើល្អផ្សេងៗជាចំណងដែលចងយើងមិនឲ្យសាងទង្វើល្អផ្សេងៗចូលនៅក្នុងគម្ពីរអល់កុរអានអល់ឡោះសម្រាប់បានអំពាវនាវឲ្យយើងតោវ៉ាត់ដោយបន្ទូលរបស់ទ្រង់ថាវតូប៊ូអ៊ីឡាឡាហ៍ជាមីអានអាយូហាលមូមីនូនអល់ឡាគុំតូហ្វ្លីហ៊ូនមានថាជួបពួកអ្នកតោបតទៅជាមួយអល់ឡោះសម្លើទាំងអស់គ្នាអបណ្ដាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសម្លើសង្ឃឹមថាពួកអ្នកនឹងទទួលជោគជ័យដើម្បីពួកអ្នកនឹងទទួលជោគជ័យហើយនៅក្នុងចំណោមការទទួលខែរ៉ាម៉ាដនទៀតគឺយើងត្រូវសុំរូអាយើងមិនតាន់ចូលដល់ខែរ៉ាម៉ាដនទេមិនដឹងថាតើយើងបានជួបរ៉ាម៉ាដនឬអត់ហើយដូច្នេះយើងត្រូវបង្កើនការសុំរូអាទៅជាមួយអល់ឡោះសម្លើដើម្បីឲ្យយើងបានជួបនឹងខែរ៉ាម៉ាដនមានន័យថាដើម្បីយើងបានជួបនៅរដូវកាលដ៏ល្អប្រពៃនេះគឺយើងត្រូវសុំពីអល់ឡោះស៊ុបហានាហូវតាឡាព្រោះជួនកាលអ្នកដែលរស់នៅថ្ងៃនេះគាត់អាចស្លាប់មុនពេលរ៉ាម៉ាដនចូលមកដល់រ៉ាម៉ាដននឹងចូលមកដល់ប៉ុន្តែជួនកាលពេលដែលរ៉ាម៉ាដនមកដល់គឺគាត់គ្មានវត្តមាននៅលើដុនយ៉ានេះទៀតទេហើយដូច្នេះត្រូវសុំឌូអាពីអល់ឡោះស៊ុបហានាហូវតាឡាព្រោះការជួបនឹងខែរ៉ាម៉ាដននេះគឺជាជ័យជំនះមួយដល់ធំធេងគឺជាជ័យជំនះមួយដល់ធំធេងដូចយើងបានដឹងអ្វីមិញថាអលមាក់សាឡាហ៍របស់យើងគឺគាត់សុំឌូអាពីអល់ឡោះសម្រាប់រហូតដល់6ខែដើម្បីចង់ជួបនឹងខែរ៉ាម៉ាដនដ៏ល្អប្រពៃនេះហើយចុងក្រោយប្រសិនបើយើងបានជួបនឹងខែរ៉ាម៉ាដនកុំភ្លេចថ្លែងអំណរគុណចំពោះអល់ឡោះស៊ុបហានាហូវតាឡាព្រោះថាជាអ្នកមាត់ដ៏ធំធេងអ្នកមាត់ដ៏ធំធេងដែលអល់ឡោះសម្រាប់ផ្ដល់ឲ្យយើងប្រសិនបើអល់ឡោះសម្រាប់ផ្ដល់ឲ្យយើងទ្រព្យសម្បត្តិ dunia ទាំងមូលហើយអល់ឡោះសម្រាប់មួយទៀតអ្នកមាត់មួយទៀតអល់ឡោះសម្រាប់ឲ្យយើងជួបនឹងខែរ៉ាម៉ាដនការជួបនឹងខែរ៉ាម៉ាដនគឺល្អប្រសើរជាងទ្រព្យសម្បត្តិ dunia ទាំងមូលទ្រព្យសម្បត្តិ dunia ទាំងមូលនេះនឹងអន្តរាយប៉ុន្តែទង្វើល្អរបស់យើងនៅក្នុងខែរ៉ាម៉ាដនប្រសិនបើយើងបានជួបវានោះផលបុណ្យរបស់វានៅឋិតថេរជាអមតៈដែលអល់ឡោះសម្រាប់នឹងតបស្នងដល់យើងវិញច្រើនជាងទ្រព្យសម្បត្តិនៅក្នុង dunia នេះទាំងមូលហើយតាមរយៈការថ្លែងអំណរគុណ
ជាមូលហេតុនាំអឡោះសម្លាបង្កើននៅអ្នកបាននោះដល់យើងទៀតដូចក្នុងគម្ពីរអល់កុរអានអឡោះសម្លាបានបញ្ជាក់ប្រាប់ថាឡៃនសកាតុមឡាអ៊ីដាននគុំវឡៃនកហ្វារតុមអ៊ីនអាដាប៊ីលាស៊ីឌីតមានន័យថាប្រសិនបើពួកអ្នកថ្លែងអំណរគុណនោះយើងនឹងបន្ថែមពួកអ្នកតាមទៀតប៉ុន្តែបើសិនបើពួកអ្នករមូលគុណវិញត្រូវដឹងថាតនកម្មរបស់យើងគឺមានលក្ខណៈធ្ងន់ធ្ងរបំផុតហើយដូច្នេះប្រសិនបើយើងបានជួបនៅខែរ៉ាម៉ាឌនគឺចាំបាច់ត្រូវតែថ្លែងអំណរគុណចំពោះអឡោះសុងឡាហើយអ៊ុលម៉ាអ៊ីស្លាមក៏បានបញ្ជាក់ប្រាប់ថាជាប្រការសុណិតនៅពេលដែលយើងជាអ្នកអ៊ីស្លាមទទួលបានអ្នកអាម៉ាត់ផ្សេងៗពីអឡោះសុងឡាប្រការល្អផ្សេងៗពីអឡោះសុងឡាគឺយើងត្រូវថ្លែងអំណរគុណទៅចំពោះអឡោះសុងឡាចំពោះអ្នកបាទនោះចំណេះជាស្គ្រេសង្ខេបតទៅនឹងការត្រៀមលក្ខណៈមួយចំនួនដើម្បីទទួលការមកដល់នៃខែរ៉ាម៉ាឌនវ៉ស្សឡឡោះអាឡានាប៊ីណាមូហាម៉ាត់វ៉ឡាអាលីហ៊ីវ៉ស្សាហ៊ីហ៊ីអិចម៉ាអ៊ីនអលហាំឌូលីលឡានឹងសូមថ្លែងអំណរគុណចំពោះសាស្មូសានប៉ុនអាហ្មាត់ដែលលោកបានជួយរួមធ្វើការបកស្រាយជាតំបន់របស់យើងនៃការគួរខែរ៉ាម៉ាឌនឃើញថាមានចំណុចច្រើនដែលជាការត្រៀមត្រឹមត្រូវក្នុងការទទួលខែរ៉ាម៉ាឌនហើយឧស្សាហ៍ក៏បានមានការត្រៀមខ្លាំងពីការត្រៀមចំណុចអាហារត្រៀមសម្ភារៈត្រៀមអីផ្សេងផ្សេងតែប៉ុតវាជាការត្រៀមមួយដែលវាមិនសារៈសំខាន់វាមិនលេខមួយដោយអ្វីដែលអស្ចារ្យមកលើពីការត្រៀមត្រឹមនឹងត្រូវពីការត្រៀមធ្វើអីបន្តត្រៀមអីផ្សេងផ្សេងហ្នឹងហើយចំណុចមួយដែលខ្ញុំចាប់អារម្មណ៍មែនទែនហើយវាជាខ្ញុំយល់ហើយខ្ញុំយល់ថាមួយដែលយើងគួរឬក៏ត្រូវតែប្រយុទ្ធបន្តនោះគឺបាបកម្មដែលយើងហៅថាម៉ាស៊ីអត់ទូសានោះវាបណ្ដាលឲ្យវាខត់ខ្លួនយើងពីការអាចបំពេញអាចធ្វើនៅរឿងបាបរឿងគ្រប់ស្ការៈរបស់អាឡោះជាម្ចាស់ជ្រូកជាទូទៅអត់មានណាម្នាក់ចង់ធ្លាក់នរកអត់មានណាម្នាក់ចង់អាក្រក់នោះទេតែងតែមានចេតនាតែងតែមានបំណងចង់ធ្វើរឿងដែលល្អល្អក៏ប៉ុន្តែយើងឃើញថាមូលហេតុអ្វីបានជាមានមនុស្សច្រើនដែលមិនអាចធ្វើរឿងល្អបានក្នុងពេលដែលគាត់ក៏ចង់បានល្អដូចគ្នាអញ្ចឹងអាចថាដោយអ្វីដែលសាស្ត្របានលើកឡើងដោយសារតែម៉ាក់សៀតដោយសារតែបាបកម្មដែលយើងបានសាងកន្លងមកហើយជាមូលហេតុដែលនាំឲ្យយើងមិនអាចបំពេញនៅបកការប៉ងប្រាថ្នារបស់យើងក្នុងការធ្វើល្អបានដូចនេះយើងជាការរំលឹកសម្រាប់ខ្លួនឯងខ្ញុំផ្ទាល់ក៏ដូចជាបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានស្ដាប់នូវទស្សនៈកម្មវិធីរបស់យើងយើងត្រូវធ្វើយ៉ាងណាសម្អាតចិត្តសម្អាតរាងកាយរបស់យើងអំពីបាបកម្មទាំងឡាយបើដែលកើតមានកន្លងមកឬក៏យើងកំពុងតែប្រព្រឹត្តបើទោះជាដោយចេតនាឬអចេតនាក្តីយើងរស់រានក្នុងការសុំខមាទោសដែលយើងហៅថាតោបាត់អំពីអល់ឡោះជាម្ចាស់ហើយចំណុចមួយទៀតដែលខ្ញុំចង់លើកឡើងនៅពេលនេះផងដែរនោះគឺការរៀនមុននឹងធ្វើបើថាទៀមទាឲ្យយើងមានចំណេះដឹងឲ្យច្បាស់លាស់សិនចាំយើងធ្វើយើងមើលច្បាប់អ៊ីស្លាមយើងគឺបានអនុវត្តមកបានដាក់មកបែបនេះឯងបានថាបង្រៀនយើងឲ្យចេះអំពីរបៀបរបបនៃការធ្វើសិនបានប្រើឲ្យយើងធ្វើហើយវាជាសុណះវាជាមាគាមួយដែលអ៊ីស្លាមជំរុញឲ្យយើងធ្វើរហូតសាសនាវិទូអ៊ីស្លាមបានរំលឹកច្រើនមែនទែនដូចជាអ៊ីម៉ាំប៊ូខារីរ៉ហីមុឡឡោះបើខ្ញុំចាំមិនច្រឡំទេលោកបានដាក់វគ្គមួយកថាខណ្ឌមួយនៅក្នុងសិភើរបស់លោកថាបាបុលអ៊ីលមកបដលកោលីវលអាមលបាទវគ្គមួយដែលជាសារៈសំខាន់ថាត្រូវឲ្យមានចំណេះដឹងមុននឹងយើងនិយាយឬក៏អនុវត្តនៅរឿងអ្វីមួយអញ្ចឹងប្រសិនបើយើងមិនចេះប្រសិនបើយើងមិនដឹងយើងកុំប្រថុយប្រឋានឬក៏ធ្វេសប្រហែសថាមិនអីទេពួកខ្ញុំមិនមែនជាអ្នករៀនខ្ញុំមិនមែនជាអ្នកទួនខ្ញុំមិនមែនជាអ្នកមានសញ្ញាបត្រមកពីណាទេអញ្ចឹងខ្ញុំមិនបាច់ស្រាវជ្រាវបាច់សួរនាំអីទេខ្ញុំល្ងងខ្ញុំមិនធ្វើទេ
បារម្ភខ្លាចថាយើងមិនស្ថិតក្នុងចំណោមអ្នកដែលអល់ឡោះជាម្ចាស់លើកលែងទោសឲ្យដោយសារតែគាត់មិនដឹងព្រោះតាមដែលខ្ញុំដឹងអ្នកដែលអល់ឡោះជាម្ចាស់មិនយកទោសដោយសារតែគាត់មិនដឹងគឺក្នុងពេលដែលគាត់មិនមានវិធីសាស្ត្រមិនមានវិធីបាយផ្សេងណាមួយដើម្បីទទួលបានចំណេះដឹងទេបើថាគាត់មិនអាចទទួលបានចំណេះដឹងពិតប្រាកដពេលនោះមានការបញ្ជាក់នៅក្នុងប្រសាសន៍របស់ព្រះសិស្សក្រៃតាមដែលខ្ញុំចាំគឺអល់ឡោះជាម្ចាស់ត្រង់មិនយល់ទោះបីចំពោះអ្នកដែលមិនដឹងនោះទេក៏ប៉ុន្តែនៅក្នុងសម័យកាលយើងនេះដោយសាស្ត្របានលើកឡើងអំបញ្ញមិញគឺយើងមានវិធីមធ្យោបាយច្រើនមែនទែនទាំងការជួបផ្ទាល់ទាំងការទំនាក់ទំនងតាមរយៈទូរស័ព្ទតាមទំនាក់ទំនងតាមប្រព័ន្ធទំនាក់ទំនងសង្គមផ្សេងៗច្រើនមែនទែនដែលយើងអាចធ្វើបានក៏ប៉ុន្តែយើងនៅតែបន្តឲ្យខ្លួនថាខ្ញុំមិនមែនជាអ្នករៀនអញ្ចឹងខ្ញុំមិនចាំបាច់មិនទៀមទាត្រូវចេះរឿងនេះទេខ្ញុំគិតថាវាជាការយល់ខុសយល់ឆ្គងមួយហើយហើយសាសនាអ៊ីស្លាមមិនមានអ្វីពិបាកទេអ៊ីនទីណាយុសរុនជាការពិតពូកម្មសាសនាអ៊ីស្លាមនេះគឺមានភាពងាយស្រួលដូចនេះយើងកុំឲ្យគិតថាខ្ញុំសាសរឿងសាសនានេះពិបាកណាស់អញ្ចឹងខ្ញុំជាមនុស្សមិនឆ្លាតដូចគេមិនយល់តើតែបុគ្គលប្រភេទណាមួយទៅយល់អ្នកដែលមាន IQ ខ្ពស់អ្នកដែលមានភាពឆ្លាតវៃខ្ពស់ទៅគាត់អាចយល់រឿងសាសនានេះបានមិនមែនអញ្ចឹងទេសាសនាអ៊ីស្លាមគឺសមស្របសម្រាប់គ្រប់បុគ្គលគ្រប់ជំពូករបស់ប្រភេទនៃមនុស្សទាំងអស់អ្នកដែលមានចំណេះដឹងជ្រៅជ្រះគាត់អាចទទួលសាសនាអ៊ីស្លាមបានហើយអ្នកដែលមិនទទួលបានការអប់រំច្រើនក៏គាត់អាចទទួលសាសនាអ៊ីស្លាមបានសំខាន់ឲ្យតែសតិរបស់គាត់នៅជាលក្ខណៈត្រឹមត្រូវជាមនុស្សដែលដឹងខុសដឹងត្រូវគឺគាត់អាចទទួលសាសនាអ៊ីស្លាមបានដូចគ្នាគាត់អាចយល់គាត់អាចសួរនាំអំពីអ៊ីស្លាមបានដោយមិនមានការរើសអើងថាទាល់តែលំដាប់បែបនេះទើបអាចសួរអំពីច្បាប់នេះបានទាល់តែលំដាប់បែបនោះមិនតាមខ្ញុំអ្វីដែលខ្ញុំដឹងគឺមិនមានការបែកចែកបែបនេះទេវ៉ាឡោះហ៊ូតាអាឡាឡាហើយខ្ញុំគិតថាចំណុចមួយទៀតដែលជាចំណុចចុងក្រោយដែលខ្ញុំគិតថាគួរតែរំលឹកនៅពេលនេះផងដែរគឺការរំលឹកអំពីខ្លួនចំពោះខ្លួនខ្ញុំទី1ហើយសម្រាប់បងប្អូនទាំងអស់គ្នាផងដែរគឺការប្រសិនបើមានជាពាក្យខែរមឡនពីមុនមកនេះវាជាឱកាសមួយដែលចិត្តមែនទែនហើយយើងគួរតែសងឲ្យហើយដើម្បីកុំឲ្យរមឡនមកដល់ហើយយើងអត់ទាន់សងដល់ពេលនោះយើងនឹងមានច្បាប់ផ្សេងផ្សេងដែលត្រូវសួរទួនសួរគ្រូសួរអស្ចារ្យថាតើធ្វើយ៉ាងម៉េចហើយអញ្ចឹងឱកាសនេះគឺបើសិនយើងសងឲ្យហើយយើងនឹងមិនមានសំណួរនឹងថាគួរធ្វើឬក៏ត្រូវធ្វើយ៉ាងម៉េចទេអញ្ចឹងជាការរំលឹកសម្រាប់ខ្លួនឯងខ្ញុំក៏ដូចជាបងប្អូនទាំងអស់គ្នាថាយើងត្រូវរស់រានហើយខ្ញុំគិតថាវាក៏ជាផ្នែកមួយនៃការត្រៀមសម្រាប់ទទួលខែរ៉ាម៉ាឌនផងដែរដើម្បីឲ្យយើងឲ្យស្អាតនៃការជំពាក់របស់យើងពីមុនមកហើយយើងចូលរ៉ាម៉ាឌនថ្មីនេះប្រកបដោយគេហៅថាអ្វីៗថ្មីគឺយើងចាប់ផ្ដើមបំពេញបន្ថែមអ្វីដែលជាចំណុចខ្វះខាតថាយើងអាចថាពីឆ្នាំទៅយើងខ្វះត្រង់ចំណុចណាខ្លះអ្វីយើងមិនបានធ្វើមកថាយើងមិនបានធ្វើរឿងអីមួយដែលជាប់លាប់ឬក៏ធ្វើរឿងមួយដែលល្អយើងអាចធ្វើឆ្នាំនេះឲ្យល្អជាងមុនសង្ឃឹមថាវាជាពេលវេលាមួយដែលយើងអាចធ្វើបានអញ្ចឹងជាការរំលឹកគឺប្រសិនបើមានខ្វះបួសរមឡនឆ្នាំទៅប្រហែលថ្ងៃមួយថ្ងៃពីរថ្ងៃឬក៏ប្រហែលគួរតែឬក៏ត្រូវតែរស់រានសងទៅព្រោះពេលវេលាមិនច្រើនទៀតទេកុំឲ្យវានៅជាប់ដល់ខែរ៉ាម៉ាឌនថ្មីមកហើយនៅជាប់ដល់ពេលនោះយើងនឹងមានការច្បាប់ផ្សេងជាការពិន័យជាការបោះសងយ៉ាងម៉េចតាមអ្វីដែលជាច្បាប់បានកំណត់អញ្ចឹងមកដល់ពេលនេះដោយសារតែពេលវេលាយើងក៏រៀងដូចហួសបន្តិចទៅហើយផងដែរជាថ្មីមកដល់ទីខ្ញុំសូមគោរពថ្លែងអំណរគុណចំពោះឧស្សាហ៍ទាំងពីរគឺឧស្សាហ៍សមូសាប៊ិនអាហ្មាត់និងឧស្សាហ៍សវ៉ាហ្សៃលីប៊ិនសាឡេះហើយក៏សូមគោរពថ្លែងអំណរគុណចំពោះបងប្អូនទាំងអស់គ្នាផងដែរដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការចូលរួមស្ដាប់និងតាមដានកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ហើយក៏សូមកាន់តែអភ័យទោសប្រសិនបើមានចំណុចខ្វះខាតទាំងណាព្រោះថា
ប្រមាណវគ្គប្រមុននេះគឺយើងបានធ្វើដោយផ្ទាល់ទៅហើយក៏ប៉ុន្តែរសារថ្ងៃនេះយើងមានការមមាញឹករៀងខ្លួនបើថានៅជាថ្ងៃនៅពាក់កណ្ដាលសប្ដាហ៍អញ្ចឹងគ្រប់គ្នាសិស្សមួយមួយសុទ្ធតែមានការងារជាប់ខ្លួនបង្រៀននៅតាមសាលាតាមអីមួយមួយអញ្ចឹងយើងពិបាកមកជួបជុំគ្នាក៏សម្រេចចិត្តធ្វើតាមរយៈអនឡាញនេះទៅដើម្បីជាការរំលឹកមេរៀនចាស់ផងដែរព្រោះមករៀនដូចចង់ភ្លេចដែរខានយូរខែដែរហើយចឹងសង្ឃឹមថាយើងទទួលបានផលទាំងអស់គ្នាហើយជាចុងក្រោយនេះក៏សូមទូអាបួងសួងពីអល់ឡោះជាម្ចាស់ឲ្យថែរក្សាឧស្សាហ៍ទាំងពីរនិងបងប្អូនទាំងអស់គ្នាអំពីជំងឺដកាត់ផ្សេងផ្សេងហើយក៏សូមបួងសួងទៅអល់ឡោះជាម្ចាស់ឲ្យថែរក្សាបងប្អូនយើងទាំងអស់ក៏ដូចជាប្រទេសជាតិយើងនិងពិភពលោកទាំងមូលអំពីជំងឺឬគ្រោះកាចអាក្រក់ផ្សេងផ្សេងនិងសូមឲ្យសង្គ្រាមនិងផលលំបាកទាំងឡាយឆាប់ផុតពីភពផែនដីនេះយើងទៅនឹងសូមឲ្យមនុស្សទាំងអស់រស់ប្រកបដោយសន្តិភាពនិងប្រកបដោយការស្រឡាញ់ចេះនិងស្រឡាញ់ចេះយោគយល់គ្នាឲ្យបានខ្ពស់ដើម្បីយើងរស់នៅដោយសុខសន្តិភាពទាំងអស់គ្នាអញ្ចឹងសូមបញ្ចប់កម្មវិធីរបស់យើងតែត្រឹមនេះ Subhanakallahumma wa bihamdika ashhadu an la ilaha illa anta astaghfiruka wa atubu ilayk